សាជាថ្មីទៀតហើយបាទថ្ងៃនេះមកតាមការណាត់សម្រាប់បងប្អូនដែលបានបាទជួយគ្រប់គ្រងបាទថ្ងៃនេះអរគុណច្រើនមែនទែនសម្រាប់បងប្អូនដែលបានជួយแชร์ដល់តែ10ក្រុមបាទអរគុណច្រើនសម្រាប់បងប្អូនជួយแชร์បាទថ្ងៃនេះខ្ញុំមាន stock ថ្មីបាទដូចជា LG G6 បាទនិង LG V3 Plus បាទ V3 Plus នេះគឺជាជម្រើសល្អសម្រាប់ប្រជាជនដែលចង់បានប្រភេទ smartphone ដែលប្រើទៅខ្លាំងហើយលឿនហើយកប់សេរីតែម្ដងបាទជាពិសេសគឺបិទ Wi-Fi បាទគឺពិសេសគឺទទួលបានការគ្រប់គ្រងខ្លាំងបាទជាពិសេសគឺបងបងគាត់ជួយជ្រាវច្រើនបាទ No គេហៅថា V30 Plus នេះគឺមានតម្រូវការខ្លាំងបាទដោយសារបងបងគាត់មិនទាន់បានទទួលព័ត៌មានពី Peak Magnetic បាទឥឡូវគឺមានហើយបាទនេះគឺ V30 Plus សម្រាប់បងបងត្រូវការបាទ V30 Plus បាទ complete បាទជួយដាក់លេខផងបាទនេះបាទខ្ញុំបង្ហាញជូនបន្តិចបាទគឺពណ៌ខ្មៅតែម្ដងពណ៌ខ្មៅរបស់ V3 Plus នេះគឺ grade A បាទ grade A ថ្មីហើយមាន memory ដល់តែ 128GB បាទនេះ V30 Plus ឲ្យបងប្អូនមើលបន្តិចសម្រាប់បងប្អូនដែលបានជួយគ្រប់គ្រង V3 ឥឡូវ V3 មានច្រើនមែនទែនបងប្អូនមកចូល stock ច្រើនហើយសម្រាប់បងប្អូនត្រូវការបាទនេះដល់តែ 128GB V3 Plus មាន stock ហើយគឺមានតម្រូវការខ្លាំងបាទថ្ងៃនេះបងប្អូនជាវបាទ V30 ធម្មតា125 135បាទតែថ្ងៃនេះបើបងបងបានជាវបាទទូរស័ព្ទ V3 Plus បាទផ្ដល់ជូន power bank 5ទៅ10ដុល្លារជូន1ឆ្នាំងសាកកាសរោម screen ធានាជូន2ខែបាទតម្លៃតែ145ទេបាទតម្លៃ145ចំពោះ V3 Plus នេះបាទ V3 Plusអញ្ចឹងតម្លៃនេះគឺល្អហើយចំពោះ LG V30+ បាទពណ៌ខ្មៅ 128G grade A តែម្ដងអត់និយាយ grade B ទេបាទនិយាយ grade A តែម្ដង145មានច្រើនមកនៅ magnetic ហើយតម្លៃតាម145ទេបាទឥឡូវបានឡើង view ដូចជា108ជាងហើយបាទអូយថ្ងៃនេះរៀងយឺត view slow ម៉ែបងអើយ view slow បាទជួយ share ឲ្យបាន10គ្រប់មកបាទបងបងកុំភ្លេចចូល share ឲ្យបានចំនួន10គ្រប់មកបាទនឹងមានផ្ដល់តម្លៃពិសេសជូនហើយនឹងផ្ដល់ជូនជា promotion បន្ថែមសម្រាប់បងបងបាទអញ្ចឹងជួយ share ឲ្យបាន10គ្រប់មកឬក៏10 public បាទថ្ងៃនេះមាន iPhone ច្រើនរឹតខ្ញុំលើក iPhone ដើមបាទមាន iPhone ច្រើនសម្រាប់បងបងត្រូវការមកខ្ញុំក៏ជួយ share ខ្លួនឯងដែរបាទយប់នេះជួបគ្នាបាទម៉ោង9ហើយបាទម៉ោង9ហើយតោះបញ្ញាំតិច242 view ហ៎បាទ240ជាង view ហើយ250ហើយបាទបាន500ទេបងបាទបាន500គឺចូល promotion តែម្ដងបាទ500ចូល promotion បងបាទ500ចូល promotion ណាបងណាបាទតោះឥឡូវខ្ញុំចូល share មួយសិនអត់អស់ចិត្តទេបាទ share ខ្លួនឯងបន្ថែមបាទ300 view ហើយបង300 view ហើយចូលឲ្យបាន10គ្រប់បង10គ្រប់មកតនីជូនតនីជូនថាល្អថ្ងៃនេះបាទផ្ដល់ជូនបើមិនល្អមិនលេងទេបាទថ្ងៃនេះមានកាដូជូនច្រើនតម្លៃហើយមានថែមជូន power bank បាទមានថែមជូន power bank សម្រាប់បងប្អូនទិញ V30 Plus បាទឥឡូវ300ហើយបាទ300មែនតោះទៅទៀតថ្ងៃនេះក៏មានវត្តមាន V40 ដែរបងប្អូនមក V40 បាទ V40 ក៏មាន V30 Plus បាទ V40 នេះបើយក V3 Plus ប្រហែល V40 memory 128ដូចគ្នាខុសតែ RAM ទេបាទតែខុសម៉ាស៊ីនតែសល់$100ដុល្លារទៅវិញសាម $100ដុល្លារទៅវិញមកអាចរើអា V3 Plus នេះក៏បានដែរថាសល់ច្រើនបាទទៅតែចូលថ្មីថ្មីទេបងណាទៅតែចូលថ្មីថ្មីទេ
ចឹងសម្រាប់បងបងដែលមានតម្រូវការប្រភេទ V30 ពណ៌ខ្មៅ V3+ បាទពណ៌ខ្មៅ grade A តែម្ដងស្អាតបាទធានាជូនថាតម្លៃគឺល្អហើយក៏ផ្ដល់ជូននៅគុណភាពពិសេសបាទសម្រាប់ថ្ងៃនេះក៏មាន G6 បាទចូលរួមហើយមានប្រភេទ Note 9បាទ Note 9ថ្ងៃនេះមានដល់តែ10រង្វាន់បាទផ្ដល់ជូនតម្លៃ10រង្វាន់បងបាទ10រង្វាន់បាទស្អាតស្អាតមែនទេបាទ10រង្វាន់ហើយនឹងពណ៌ខ្មៅសុទ្ធបាទខ្មៅសុទ្ធនេះក៏ល្អដែរបាទ10រង្វាន់ទៀតហើយបាទ10រង្វាន់អញ្ចឹងបាទ Note 9មកចែក free ជូនតម្លៃល្អជូនបាទសឹងតែស្មើដើមហើយបងបាទតម្លៃ Note 9នេះបាទហើយក៏មានតម្លៃ special ផ្សេងផ្សេងដែរសម្រាប់បងៗដែលបានជាវឥឡូវឡើងវាយូរហើយបាទខ្ញុំសូមមួយនាទីទៀតខ្ញុំសូមមួយនាទីទៀតបងបាទសូមមួយនាទីទៀតបងជួយបាទជួយដាក់បន្ថែមមក300ជាងហើយសូមមួយនាទីទៀតតោះឥឡូវបាន10គ្រប់មកឲ្យបាន10គ្រប់មកបងបងមកអរគុណច្រើនមកឲ្យបាន10គ្រប់មកបាទជួយតិចមកបាទតិចខ្ញុំកំពុងរៀបចំអាវ៉ាន់បដាបដាបងបងសែបដាបដាបាទជួយសែបដាបដាហ្មងឯនេះចាន់ចៅមកលេងដល់ហាងអត់ដែរស្គាល់ចាន់ចៅសោះអើយបាទ300ជាងឲ្យមានហ្មងមានណា400ហើយបាទ400ហើយបាទឃើញហើយបងឃើញហើយបាទសួស្ដីបាទ Good evening bro បាទសួស្ដី Note 9មានហ្មងNote 9ថ្ងៃនេះគឺមានច្រើនហើយ Note 8ថ្ងៃនេះក៏មាន10រង្វាន់ដែរបាទ Note 8បាទ Note 8មានបាទ Note 9ក៏មានដែរបាទពេលបង live មិនទាន់បានឃើញទីនេះក៏ share ឲ្យហើយអូអរគុណច្រើនបងអរគុណបងជួយជាវជួយ share បាទថ្ងៃហ្នឹងដូចធ្វើ C មកទេបាទមើលមក Idol ព្រលព្រលអឺថ្ងៃហ្នឹងដូចជា internet មកទេនេះ internet មើលខិតមុខតិចមកខិតអស់ហើយបងបាទខិតអស់ហើយបន្តែធ្វើមិនវិញបាទប៉ុណ្ណឹងបាទសុំមើលអាធូធូថ្លៃបន្តិចបាទឥឡូវបងជួយ share ឲ្យបាន400ជាងហើយបាទមកតើចឹងទៅហើយខ្ញុំចាប់ផ្ដើមបាទចាប់ផ្ដើមហើយបងខ្ញុំចាប់ផ្ដើមលេខរៀងទី1តែម្ដងបាទលេខរៀងទី1បាទថ្ងៃនេះ Note 8មាន10រង្វាន់មាន iPhone ប្រហែលជា50គ្រឿង50-60គ្រឿងហើយនឹងមាន Note 9 10រង្វាន់មាន G6 10រង្វាន់មាន V3 10រង្វាន់បាទតម្លៃអូយដល់កអបាទទិញលើកនេះសុំឆាងសាក់ផងអូខេអូខេអត់បារម្ភបាទមកពីមកពីម៉ែចាន់ចៅមកលេងមកអូយចាន់ចៅដល់មុខចាន់ចៅចង់ខ្លាំងនឹងប៉ៅចិននេះបាទសែរួចហើយអរគុណច្រើនបង Note 9មានចាំមិនផ្លែតបាទ Note 9ចាយដល់10រង្វាន់ណាបងឯនេះបងមិនបាច់បារម្ភទេហើយ Note 8ខ្ញុំឲ្យមើលបាទខ្ញុំឲ្យមើល Note 8សិនមកចុយមកស្អាតមែនតើមកមក Note 8នេះស្អាតមែនតើតែម្ដងមកស្អាត grade A បង grade A Note 8បាទនេះបាទ Note 8បងប្រើប្រើអូដល់កមកចឹងពីណាគេលេងអីឯងកូនទៅសួរមើលទៅប្រាប់ពីមើលទៅប្រាប់ទៅប្រាប់នេះបាទតែពីណាហ្នឹងក៏វាលេងបាទ Note FE ប្រហែលជា internet ប្រើ Adobe 5G ប្រអប់អត់មានទេអូ Adobe 5G ក៏តម្លៃល្អដែរបង Adobe 5G តែ450ទេបង450 480ស្អាតណា450 480ទេបាទ Note 9ខ្ញុំឲ្យ Note 9 Note 8ស្អាតស្អាតណាបងអើយ Note 8ស្អាតស្អាតមែនតើតែម្ដងមកបាទមើលមកបើកភ្លើងតិចទៅអូនអត់បើកទេណាបងនេះភ្លើងបើកទៅណាបងប៉ុន្តែប្រហែលជាវាងឹតមកនេះ
ហើយយើងងឹតបងអើយភ្លើងខែមភ្លើងចុយម៉ែថែមមកមានអីមិនថែមបើកណាម៉ាថែមមកបងថែមភ្លើងថែមអីថែមពូលអស់ហើយបាទស្អាតស្អាតមែនទែនអរគុណច្រើនតោះ500ជាងហើយបាទអ៊ីនធឺណិតទេស៊ីដាច់អ៊ីនធឺណិតបងបងត្រូវស្អាតបន្តិចទៅដើម្បីឡើងលើកទឹកចិត្ត idol អូអរគុណច្រើនបាទអត់ច្បាស់ទេបងពិបាកមើលណាប្រហែលអ៊ីនធឺណិតបងអ៊ីនធឺណិតត្រូវម៉ាអ៊ីនធឺណិតហ៎អីគេអូប្រហែលអ៊ីនធឺណិតដាច់បងមកឥឡូវតោះច្បាស់វិញហើយអញមិនអញ្ចឹងហ៎អើយអ៊ីនធឺណិតនេះដល់កបាទតោះឥឡូវទៅហើយបាទឥឡូវយើងមិនបាច់មើលដឹងអាព្រិលព្រិលប៉ុន្តែដឹងអាស្អាតដឹងអាក្រេត A បងអ៊ីនធឺណិតទេបងអ៊ីនធឺណិតដូអើយដល់មិនលៀងខមកបាត់ហើយបាទតោះឥឡូវ101 slow ណាស់អ៊ីនធឺណិតបងអ៊ីនធឺណិតបាទបាន500 view ហើយមកបាទមកបងតម្លៃនេះគឺក្រេតបាទស្ទើរតែ65ទេប៉ុន្តែខ្ញុំប្រាប់បងមកណាបាទ65វាខ្ញុំនិយាយតស្អាតមកបង65វាស្អាតបងស្អាតបាទ iPhone 5អត់មានទេបងG5 អាមេរិកមានបងមកមានយ៉ាងតិចបាទមាន iPad អត់មានបាទអានេះស្ទើរបងណាប៉ុន្តែអត់មានស្ទើរទេក្រេត A ស្ទើរបងស្អាតបងស្អាតថាជាប់ line វាគាត់ចឹងទៅបាទអានេះស្អាតបងណាស្អាតតែម្ដងបងស្អាតបាទដាក់ silent ណាបាទអានេះស្អាតបងមក G6 លួឲ្យប្រហែល G6 ដល់65ទេបងG6 65មក Note 9 128មានមកមាន10រង្វាន់ iPhone 5ក៏មានដែរអូ Note FE អត់មានទេ XS Max ថ្ងៃមុនស្រួលប្រាណណាស់អូបានទិញមក XS Max អូនបាន101បងអា101លក់តែ65ទេបងមកស្អាតតែម្ដង101 65បង101 G6 65ដុល្លារដាក់មកបង5គ្រឿងមក XS Max ក៏មានដែរ256បងស្រួលប្រើអរគុណច្រើនបងវាអង្គ flow បន្តិចបងហើយប្រហែលជាអ៊ីនធឺណិតទេបាទតោះ Note 9មាន10រង្វាន់បងឯនេះ Note 8 10រង្វាន់ Note 5មាន Note 6អត់មានទេ7 Plus មានបងមក7 Plus មានបាទតោះលើករឿងទី1 101បងលក់ជូនតែ65ទេបាទ G6 ស្រួលប្រើបងរ៉េម464បងឯនេះ64ទាំងអស់64ទាំងអស់តែម្ដងអារ៉េម464អើយ G6 65ដុល្លារមានតែ5គ្រឿងទេបាទ5គ្រឿងយកខ្មៅអូខេមាន1យកខ្មៅបងខ្ញុំគិតថាបិទថា B ហ្នឹងមិនមែន B ទេបងក្រេត A បងខ្ញុំបញ្ជាក់ជូនណាក្រេត A ទេបាទនេះខ្ញុំបិទឲ្យដឹងថាក្រេតឲ្យដឹងថាអក្សរ B ទេបងបាទប៉ុន្តែក្រេត A ស្អាតណា65នេះស្អាតបញ្ជាក់ជូនណាហើយស្អាតបងបាទស្អាតបាទស្អាតបងស្អាតនោះដល់បាទទិញមួយដែរហើយបាទអូអរគុណច្រើនបាទតោះមកពណ៌អក្សរ64ទៀតហើយបងរ៉េម464មានម្ដាមទៀតអូខេយកពណ៌សនេះបងបាន2នាក់កុសលបាទកាលេច្បាស់ច្បាស់មកបាននឹងពណ៌ហ្គោលមកពណ៌ហ្គោលមានម្ដាមមកនៅសល់3ដើមទៀតបាទ iPhone 5C អត់មានទេបងអ៊ីនធឺណិតយ៉ាង flu បន្តិចបងអើយមកនៅសល់3ទៀតបាទនៅសល់3ទៀតលើកទី2ហើយអត់ចង់បានទៅមុខទៀត Note 8មានមកយកសអូខេបាទយកសដាក់លេខបងចង់បានមួយដាក់លេខដល់បានមួយ S7 ថ្ងៃហ្នឹងមាន Oppo ម្ដងមាន Oppo ម្ដងបងត្រូវការដាក់លេខបាទចង់បានពណ៌សដាក់លេខបងណាបាទអូខេទទួលបានបងទទួលតិញទូរស័ព្ទអត់តិញអូនតិញសាត់5មានបងសាត់5 65បងដាក់មក65
មកអញ្ចឹងខ្ញុំទៅហើយបាទហ្គោលមួយទៀតណាហ្គោល2អូខេហ្គោល2ចាំតិចបងអើយបាទហ្គោល2ចាំជួយរកហ្គោលឲ្យបងអត់អីទេបាទតោះទៅហើយអស់ហើយអញ្ចឹងបាទសងមួយទៀតអូខេអស់ហើយបាទអញ្ចឹងអស់ហើយបងណាព្រោះបាទជីសិចអស់ហើយអញ្ចឹងទៅលេខរៀងទី102បាទ102ខ្ញុំមាន5គ្រឿងជូនបាទអរគុណច្រើនដែលបានជួយแชร์បងខ្ញុំបញ្ជាក់ជូនតិចបងបាទអានេះ V30 plus V30 plus បង V30 plus នេះគឺ RAM 4G 128G បាទអេក្រង់ Super AMOLED camera ខាងក្រោយ2គ្រាប់ច្បាស់កប់មេឃលក់ជូនតែ135ទេបាទ135 V30 plus មានឆ្នាំងសាកកាសស្រោម screen ជូនមក model នេះផ្ដល់ជូនពិសេសតែម្ដង135បាទគឺប្រភេទអេក្រង់ Super AMOLED បាទមិនដឹងប្រភេទអីដាក់ដឹងអាច្បាស់ល្អ scan ក៏យ៉ាងដែរនឹងប្រភេទ chipset Snapdragon អាចលេងហ្គេមបានកាមេរ៉ា2ថ្មជាង3000កាមេរ៉ាច្បាស់ V30 plus ចុយមក RAM 128GB ខ្មៅសុទ្ធបង128G V30 plus បាទលូឲ្យតែ135ទេបងបាទ101យកខ្មៅចុះ101យកច្រើនមែនបាទតោះតើទេបង101យើងមានទៀតមិនបារម្ភទេកត់តលេអូខេបាទ V30 plus មក2ហើយ2នាក់បញ្ញាំតិចបាទជួយ share 10គ្រុបបាទថែម power bank 1ថែម power bank 1ទិញទូរស័ព្ទថែម power bank បាទចុំកៀងឯអត់ដាអត់ដាចឹងអញនោះ9មាន10រង់មក V30 plus មានតែ9គ្រឿងទេបងដាក់លេងមកបាទ Oppo ក៏មានដែរបងបាទតោះអានេះស្អាតទាំង9ស្អាតមែនតែនហ្មងបាទខ្ញុំមិនដែរឃើញទេបងអត់ដែរឃើញទេបងស្អាតទាំង5ដែរបងអត់មានស្ទើរទេបងស្អាតទាំង5បងស្អាតទាំង5ស្អាតមែនតែនបង iPhone 2ប្រទេសណា iPhone អាមេរិកបងអាមេរិកស្អាតដែរបងស្អាតមែនតែនតម្លៃមានតែ5គ្រឿងទេសម្រាប់យប់នេះទុក4គ្រឿងទៀតលេងសៀកបាទតាកតងវេលុយនឹងមែនមកមកលេខហ្នឹងមកលេខហ្នឹងបាទអញ្ចឹងទៅហើយណាអត់មានទេ note 9មានទីតាំងនៅណានៅ City Mall អាងទឹកអូឡាំពិកស្តាតបាទតោះអញ្ចឹងលេខ1 101អត់មានអ្នកយកច្រើនតែ102 135ងាប់ហើយ V30 plus អត់ដែរមានទេហេតុអីអត់យកហេតុអីមិនយកបងអើយហ៎អត់ទេអត់មែន XR មាន XR មាន650 V30 កូរ៉េបងមកកូរ៉េ V3 plus មែន V30 ទេ V30 plus ទៅសេឲ្យមើលសិនអូយបងអើយបងឲ្យមកអញ្ចឹងអើយដល់កបាទបាទសិច A plus ក៏មានដែរបងសិច H plus ក៏មានថ្ងៃហ្នឹងខ្ញុំលក់ iPhone ច្រើនជាងវ៉ាន់កូរ៉េបាទកូនខ្មែរយកមួយ SIM 1កូរ៉េបងបាទ SIM 1កូរ៉េបាទ SIM 1កូរ៉េ V3 plus បងអានេះមិនមែន V30 ទេ V3 plus RAM 4 128ចុយម៉ាអើយមកចឹងចុយម៉ាអើយ XR សុំមើលបន្តិចអត់ដល់ហើយចាំបន្តិច XR XS Max 256ក៏មាន512ក៏មានដែរបាទតម្លៃល្អឥឡូវខ្ញុំដាក់សិនចុះមកយ៉ាង V30 plus អឺអត់មានអ្នកយកចុះមកបណ្ដោយ302អត់មានអ្នកត្រូវខ្ញុំដាក់ iPhone ម្ដងបាទ
ស៊ីមួយទេបងអាស៊ីមួយកូរ៉េបាទ V30 plus V30 + 102 135អឺអត់យល់អីអានឹងទេអើទៅអញ្ចឹងបាទមកអញ្ចឹងថ្ងៃនេះខ្ញុំលក់ iPhone ច្រើនបាទបញ្ជាក់ជូន V50 មានបង V50 បងយកលក់ឲ្យធូរថ្លៃទេបង V50 តែ335ទេបាទអញ្ចឹងលេខរៀងទី101 iPhone 8បាទ iPhone 8បាទលេខរៀងទី101 64G បាទ iPhone 8 100លេខ1បាទអឺ11 Pro Max 256មានមកសៀតយកគ្រប់ឲ្យបងប្អូនតិចសិនអរគុណច្រើនមកមក7ធម្មតាក៏មានដែរ175បាទទៅហើយផ្ដល់ជូនធូរថ្លៃទេចុងហ្វឺតហ្នឹងក៏ពិបាកទៀតចប់ហើយបាទតើបងលក់ឲ្យធូរថ្លៃទេបង208បាទ208 iPhone 8បងអរគុណច្រើនមក208លេខរៀងទី1 iPad 4 mini ក៏មានដែរបាទ108បងស្អាតស្អាតមកបងអានេះស្អាតបងណា iPhone 8 64G ស្អាតលេខរៀងលេខ1បាទ208បាទថ្ងៃនេះលក់ iPhone ច្រើនលក់ iPhone ច្រើន101ចាំណាបាទចាំ101 208 iPad mini 230មក iPhone 7ក៏មានដែរ165បាទលេខរៀងទី2 iPhone X បង iPhone X នេះខ្ញុំផ្ដល់ជូនតម្លៃពិសេសបងអានេះគឺ grade A ជូនមកអានេះគឺ grade A ជូនបាទថ្ងៃហ្នឹងខឹងអ្នកទិញ iPhone X ម្នាក់ណាខឹងមែនតើណាបងហឺអាស្អាតឲ្យហើយឲ្យឯងថាអូមែនតើមកអញ្ចឹង iPhone X បងអាតម្លៃលេខរៀងទី2បង 64G ស្រីនអត់មានអ្នកប្រើទេបាទ Note 8មានបងតិចទៀតដាក់ Note 8 Note 9ឯងបង6 Plus ដូរយក iPhone 7 Plus ថែមហ្មងយកមកមើលសិនអូនថែម100ជាង150អឺតាមចន្លោះពី108ទៅ200យ៉ាងថ្លៃបាទលេខរៀងទី2 iPhone iPhone X64 Note 9 អាមេរិកអត់មានទេ G5 មានមក G5 លក់តែ55ទេដាក់លេខមកបងបាទទៅបានចូលមើលទេបងអូអរគុណច្រើនបាទអញ្ចឹងលក់ឲ្យតែបាទ505ដុល្លារទេបាទ505ដុល្លារបងល្អបងបាទស្អាតតែម្ដងបាទលក់ធូរថ្លៃទេបង505ដុល្លារលេខរៀងទី2បាទលេខរៀងទី2 800ជាងឯងបងអរគុណចាសិច Apple ក៏មានដែរបាទ100 200 505ដុល្លារលេខរៀង2លេខរៀងទី2បាទឥឡូវចូលលេខរៀងទី3លេខរៀងទី3បងបាទទី3 iPhone 8បាទប៉ុន្តែក្នុងសឹកតិចតិចប៉ុន្តែអេក្រង់ស្អាតល្អតម្លៃល្អតែម្ដងបងអានេះលេខរៀងទី3ណាបាទតម្លៃផ្ដល់ជូនពិសេស 256G បាទខ្ញុំសរសេរ 256G ភ្លេចប្រាប់បាទ256បងផ្ដល់ជូនពិសេសតែម្ដងបងអើយបើបាទបង iPhone 6 16អូខេអរគុណចាបងទៅហើយចាំមកផ្លែនបាទ206ទេអូសំទោស206 320ច្រឡំ320បង 256G លេខរៀងទី3បាទមានធានាបងមានធានារយៈពេល1ខែបាទមិនបានទិញទេបងសូមមើលសៀឲ្យហើយអរគុណច្រើនបងបាទទៅហើយបាទបងនេះក៏គាត់ជួយជាវដែរបាទអញ្ចឹងទៅហើយបងណាបាទលេខរៀងទី3អត់មានអ្នកត្រូវទេ260 256G 320បាទ320 iPhone 8មកឥឡូវខ្ញុំដាក់ Note 8បាទ5គ្រឿងអឺ5គ្រឿងសិន
បាទខ្មៅ3គោ3អឺខ្មៅ3ខៀវ3បងនេះស្អាតទាំង5ស្អាតទាំង5បងអូមានខ្មៅមួយស្ទើរអុចខាងក្រោមបន្តិចចូលមិនងស្អាតទាំង5ណាអញ្ចឹងណូត8ខ្ញុំមាន5គ្រឿងបាទមាន5គ្រឿងផ្ដល់ជូនពិសេសតាមដងតែស្អាតបងស្អាតអានេះនិយាយស្អាតបងណាបាទស្អាត XMX256 ក៏មានដែរ X256 ដូរយក XMX256 បងប្រុសអើយយកមកមើលសិនណូត8ក្រុមហ៊ុនអត់មានទេមានការ៉េបាទលេខរៀងទី2ស្អីគេលេខរៀងទី2 iPhone X505 505បងឥឡូវលេខរៀងអឺខ្ញុំដាក់ណូត8សិនណាណូត8បាទលេខរៀងទីប៉ុន្មានបាទលេខរៀងទីប៉ុន្មាននេះ300អឺខ្ញុំដាក់140បងខ្ញុំដាក់លេខរៀងទី140បាទណូត8ផ្ដល់ជូនតែ230ទេបងប៉ុន្តែស្អាតបងបាទ S7 ក៏មានដែរ S7 95ដុល្លារ X64 500ដុល្លារបាទមកណូត8 230ស្អាតតែម្ដងមានឆាកស្អាតកាសស្រោមស្គីនបងអានេះស្អាតបងស្អាតស្អាតចំមែនតើមែនចំធម្មតាទេ140នេះ230ដុល្លារប៉ុន្តែអែមតែម្ដងបាទអែមអឺ8 plus ដូរយក XMX បានបងណាបាទ V20 អស់ហើយបាទ X សុំមើលបន្តិច X មិញ505មិនអាចមើលទេស្អាតបងក្រេត A បាទនៅល្អស្អាតទេបងបាទ Adobe 5G ក៏មានដែរបង Adobe 5G បាទតោះអីគេ G6 Message 78បង S8 អត់មានទេ G5 មាន G5 55មានម្ដងដឹងទៅណាទេបងអើយបាទតោះអញ្ចឹងអត់ត្រូវទេបងអត់ត្រូវទេណាបាទ GV30 230 Pro Max មានបង Pro Max 1150បាទអរគុណចាណូត8មានត្របែកព្រៃមានបងដាក់មកមានត្របែកព្រៃទេបងមានត្របែកព្រៃចុះត្របែកព្រៃអញណានេះអូ V បាទ55បង55ឲ្យគាត់មើលនេះមួយសិនយកនេះត្របែកព្រៃប៉ុន្តែខ្ញុំនិយាយស្អាតបងត្របែកព្រៃស្អាតបងណាស្អាតមែនតើតែម្ដងក្រេត A បងអានេះ55បង G7 បាទ G7 បាទ55អឺ G ទំទោសអា G5 55 Adobe 5G 450 408បាទចង់យកទៅលួតាអរគុណចាមកណូ9 Adobe 5G ក៏មានដែរ F8 Plus ក៏មានដែរបាទឥឡូវណូ8តម្លៃព្រៃបាទផ្ដល់ជូនតម្លៃប៉ុណ្ណឹងបាទ XR មាន XR 505 128G មានគ្រឿង Original Asset អត់គ្រឿង503បាទ8 plus 430អាដោះឥឡូវដាក់8 plus ឲ្យបងឯងមើលមួយបាទនេះគឺ iPhone 8 plus iPhone 8 plus បងលូឲ្យធូរថ្លៃថ្ងៃនេះបាទ8 plus 64G បងតើអី Adobe 5G ក៏មាន XMS ក៏មានដែរបង XMS 256 700ជាងឯងបង700ជាងនៅ8ក៏មានដែរបាទអូលេងខោចប់ហើយបាទតើអីបង395ណាបាទហើយ A20 អត់មានទេបងបាទ A20 អត់មានទេ8 plus ដូរយក Note 9ថែមហ្មងក៏មានដែរបងយកមកមើលសិនស្រួលចែកគ្នា7 plus ដូរយកសិតតដូរបាទសិតតដូរបងអើយយកមកមើលសិនបងដូរស្រួលញ៉ៃគ្នាយកមកមើលសិនបាទតម្លៃ100ជាងទេបាទ G5 55អរគុណបងជួយជាវ V30 មានបងជួយជាវ V30 អូនមួយទៅມັນខកបំណងទេបងណាបាទ V30 លូឲ្យតែ V30 plus 135 mà set បង G6 យកមួយ7 plus ដូរយក X 7 plus ដូរយក X អើយ
យកមកមើលសិនបងច្រឡោះខ្ញុំគិតតិចចឹងបងប្រហែលជាបងត្រូវថែម100ជាងទេបងបាទដូចយក X ថែម100ជាងទេបាទឥឡូវលេខរៀងទី3 iPhone 6បាទ iPhone 6នេះគឺមានអត់បានអាន comment ទេបងណាបាទកុំខឹងអត់បានអាន comment ទេ8 plus បងមានបាទមកបាទ F9 plus បាទមាន F9 plus បាទអានេះ85ដុល្លារ F9 plus បង200 265បាទ G7 non មានទេបាទមួយដុំអរគុណច្រើនអូបាទហើយនឹង11 Pro Max 256 1340បងបាទ G5 គេយកហើយបាទ S10 Plus S10 Plus 400ជាងបង405 8 Plus ចង់ដូន Note 10 Plus ហែមានមានដល់ប្រអប់ហើយបងបាទមានដល់ប្រអប់បងមកសិនទួលនិយាយគ្នារឿងដោះដូរថែមមកបានតិចបងអើយបាទទិញដាច់ដាច់ស្រួលនិយាយគ្នាបងឲ្យដូរចឹងតើបងមកមើលX មានមកទឹកអត់ X មាន500បងបាទ500 510 505តាមពណ៌លេខរៀង103 16G iPhone 6 16G មាន5គ្រឿងស្អាតទាំង5តែម្ដងសបកស៊ីនអើយឡំស្អាតទាំង5អេក្រង់ស៊ីនមិនសិនស៊ីនសបកប្រហែលដូរបងបាទប្រហែលជាដូរហ៎ប៉ុន្តែអេក្រង់អត់កោតទេ scan មានល្អប្រើ85ដុល្លារបាទ85ដុល្លារអឺបងឲ្យទី14យក A បាទអូខេអរគុណច្រើនមាន7 plus 200ជាងហើយនឹង M9 plus SIM 2 M9 plus SIM 2មានម្ដងលូឲ្យតែ300ទេបងបាទតោះអញ្ចឹង103អត់យកទេបងណា85បាទ85ចូលមកតែណា85ដុល្លារបាទ103 85 Nova 3E ចង់ដូរយក8 plus អឺបងប្រហែលជាថែម300ជាងតិចយ៉ាងចេះអឺសុំ200ជាងតិចបាទ200ជាងមក200ជាងតិចទេមកសិនមកបាទអូខេមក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 បាទតោះ103 85បាទ85ទៅហើយណាបាទ85ដុល្លារអត់ត្រូវការទៅមុខហើយបាទទៅមុខហើយបាទអឺបងមាន S6 មាន S6 អឺមកខ្ញុំដាក់ជូនតែ88ដុល្លារទេ SHX ណាពីណាមក122បាទ SHX 122 A80 អត់មានទេ Seven 195 G5 គេយកឲ្យបងសុំមើល8 plus 64 395បាទ8 plus 64 G 395លេខរៀងទី104 Oppo មានម្ដាម A80 មាន G5 គេយកហើយ G5 យកហើយបងអានេះ126 88ដុល្លារបាទឥឡូវតោះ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 អើបងណាជួយแชร์ឲ្យបាន10គ្រុបថែម power bank 10000 mAh បងតแชร์ថាแชร์10គ្រុបថែម power bank បាទแชร์10គ្រុបថែម power bank អ្នកតแชร์ហ្នឹងជួយអើជួយតแชร์ថាแชร์ផងអើកុំភ្លេចแชร์ផងបាទខ្ញុំចែក10រង្វាន់បាទតแชร์ថាแชร์10គ្រុបថែម power bankបាទសារ10គ្រុបថែម power bank ហើយខ្លួនឯងសរសេរហ្នឹងសារឲ្យ10គ្រុបផងឬក៏ផប public ឲ្យបាន10មានរង្វាន់ឲ្យ10 power bank បាទតោះអញ្ចឹងហ្មងស្រួលនិយាយគ្នាបាទ7 plus ក៏មានដែរបង7 plus បាទលួឲ្យតែ295ដុល្លារ320ទេ note 9អឺដាក់ note 9 5ដើមអញ្ចឹងបាទនេះ note 9បងNote 9នេះខ្ញុំមាន5គ្រឿងជូនចែកជូនតែម្ដងបាទចែកជូន
មិនគិតចំណាញ់ទេណាផ្ដល់ជូនតម្លៃពិសេសការ៉េត A ទាំង5បងស្អាតទាំង5បងណាស្អាតទាំង5តែម្ដងអត់និយាយលេងទេការ៉េត A ថ្មីថ្មីបងអានេះ5ដើមមិនដែរមានទេមានតែ5គ្រឿងនេះចែកជូនបងប្អូនយប់នេះបាទកុំឲ្យថាសារដល់គ្រប់ហើយមានអីឲ្យអញ្ចឹងមាន5គ្រឿងបងណាចូលលេងដាក់ថាសារដល់គ្រប់ហាមហៅបែងបាទមាន10បាទជូនថ្ងៃនេះបាទផ្ដល់ជូនពិសេសតែម្ដងអញ្ចឹងតម្លៃពិសេសបងតម្លៃនេះគឺតម្លៃពិសេសបាទតើខ្ញុំអានខមមិនណាចុំអីមិនក៏ធ្លាប់យូរអញ្ចឹងអត់បានសារធ្លាប់យូរទៀតបាទសេចផ្លែដូចយោ7ថាមិនអត់ដឹងទេបងអើយរឿងដូថែមហ្នឹងប្រហែលណាជីទៅវិញតោះយកមកមើលសិនបងណាបាទបងឆាតអត់តបខ្ញុំអញ្ចឹងអត់ដើរទេឆាតបងចាំបន្តិចបាទឡាយបាទអត់សូវច្បាស់ទេអូយអ៊ីនធឺណិតវាអត់សូវច្បាស់បងមីនី4បាទអរគុណច្រើនបាទ x ជំពាក់150បានអត់ចាំមើលសិនអរគុណច្រើនបាទអញ្ចឹងណូ8តបៃប្រេងយកមួយអរគុណច្រើនបាទអរគុណច្រើនមកតបៃប្រេងស្អាតមែនតើអរគុណច្រើនបាទសៀង10គ្រប់បាទថែម power bank សេបបាទ XM Max XS Max 256ថែមជូនពិសេសបងផ្ដល់ជូនបងពិសេសបងថែមជូនពិសេសផ្ដល់ជូនបងតែ256ថែមហ្មងចេះបាទ XM Max 256លក់តែ700បាទ700បើបងយកលក់ឲ្យតែ700 6 770ឯងយ៉ាងថ្លៃបាទអរគុណច្រើនសម្រាប់បងបានជួយសៀបបាទ slow ណាស់អូយគាត់ថា slow គ្រប់គ្នាបងអើយប៉ុន្តែ internet វាអត់ដែរបាទ512ក៏មានដែរបង512ឥឡូវជួយចង់មើលអាណាមុនចង់មើលអានេះមុនបាទឥឡូវនេះខ្ញុំប្រាប់ណាមាន5គ្រឿងក្រេត A បងអាក្រេត A ជូនសម្រាប់ថ្ងៃនេះបាទ note 9512ខ្មៅសុទ្ធតែម្ដងបាទអញ្ចឹងចែកជូន5គ្រឿងទេបាទ141 note time power bank ទៅសេអង់គ្លេសក៏បានដែរបងទៅសេអង់គ្លេសទៅដាក់ថា share បងសេឬក៏មិនបាទ note share 10 group free power bank អូខេភ្នំពេញពេជ្រធីមអីណាអើយតើហ៎បាទលេខរៀងទី103គេយកមួយអារិតណា103អូខេអរគុណច្រើនអូបាទអរគុណច្រើនបងបាទអរគុណច្រើនសម្រាប់បងថ្ងៃនេះបងបាទមួយហើយបាទអញ្ចឹងបន្តមកទៀតអា note 10 plus 750បាទអញ្ចឹងខ្ញុំដាក់note 9ជូនមកណាបាទ note 9 note 9 100ប្រហែលជា141បាទ141នេះខ្ញុំនិយាយក្រេត A បងបាទបាទសៀម20គ្រប់ហើយថែម power bank អូខេបាទថែមណោះថែមថែមជួយទិញអូនផងបាទមានតែ10រង្វាន់ទេសម្រាប់បងបងមកតោះទៅហើយបាទខ្ញុំមានបាទ141លក់ឲ្យតែបាទទិញអីទេដាក់ស្អីដាក់លេខទូរស័ព្ទមកក្រាបពេជ្រអើយអរឲ្យជួយទិញបងជួយទិញម៉ូដែលណាមួយសារទៅបាទថែម power bank មួយបងអា10000អំពែបាទ free power bank មកលីនណាមកត្រើចូលហើយបាទចូលគ្រប់ហើយបាទសារ free power bank អូខេមក200អសំទុះអញសេ26ឈួតបាទ340បិទលេខខុសអើយបងបងកោពេជ្រវល់មើលបាទ340ទេបងអធិស្ឋានសុំទោសបាទសុំទោស340ដុល្លារបាទនេះតម្លៃពិសេសបងបាទមិនដាក់លេខទេបងត្រូវកាយដាក់តែម៉ូដែលមកបាទមកអញ្ចឹង141 340បាទ340
បាទ XM Max ត្រូវការដាក់លេខបងអានេះ340ទេ141បាទបញ្ជាក់ជូនបងដែលត្រូវការទិញជួយដាក់លេខទូរស័ព្ទឲ្យបាទមាញ់បន្តិចនឹងនេះអត់បាន reply comment ទេបងអធិស្ឋានបាទ F9 210 220បង iPad mini iPad mini ទិញលក់ឲ្យតែ230ដុល្លារទេសម្រាប់Mac ពេជ្រហាម power bank 1បាទពីព្រោះគាត់គ្រប់លក្ខខណ្ឌបាទ G6 65ដុល្លារយក1ស្ពានជួយចង្វាអូខេអរគុណច្រើនបាទបងលីណាត្រូវការឲ្យដាក់មកបាទត្រូវការឲ្យដាក់មកឲ្យត្រូវតែ model ត្រូវថែមមក power bank ឲ្យ1បាទមកឥឡូវតម្លៃពិសេសបង340ដុល្លារនេះ141បាទ141អឺចំពោះតម្លៃនេះផ្ដល់ជូនពិសេសបងសម្រាប់បងបងត្រូវការបាទទូរស័ព្ទបាទនៅម៉ាញ់បន្តិចបាទ Galaxy Zoom 4អត់មានទេ Air 1ក៏អត់ដែរបាទអញ្ចឹង103អត់ត្រូវទេ104នេះលក់តែ60ដុល្លារទេបងអឺគេហៅថា On Seven 2016បាទ On Seven 16នេះ60ដុល្លារបាទមាន Go មានខ្មៅមានខៀវOppo មានមកដើមលក់ថោកមកលក់ថោកមក Oppo ណា Oppo អញទៅណាឥឡូវ Oppo ឯង Oppo ឯងដូចញ៉ាញ់អេច្រឡំទោះគុណវាយបែកមាត់ណាអូខេ Oppo នេះអានេះ A3S បង A3S Oppo លក់ធូរថ្លៃហ៎09ណាគេយកខ្ញុំយកនូន9គីឡូ99ចាន់អូខេថែមបើបែង1 99យកមកអីវិញពណ៌ខៀវ512អូន512តម្លៃថ្លៃអូនណានេះ512 G ក៏ប៉ុន្តែថែមមក power bank 1តែតម្លៃល្អជូនលក់តែ370ដុល្លារឲ្យទេបាទ370បាទ370ជូតស្អីគាត់371បាទណាគេពីណាគេយកចន្ទថងនាងគាត់ណាបងណាអូខេអូចន្ទថងនាងណាតំតលាក់អូខេអរគុណបងម៉ាអញ្ចឹងបើសាយនូន9អូខេបាទមានគ្រប់លក្ខខណ្ឌអត់មានគ្រប់លក្ខខណ្ឌអត់បាទយកមួយនូន9ខ្មៅអូខេអរគុណតូឡាមេងបាទអរគុណច្រើនបាទបងតូឡាមេងយកមួយដែរចំមកហ៎តឡាយកអីគេចាន់តាំងឲ្យចាន់នឹងយក08ទេអញ្ចឹង08ឃីវអញ្ចឹងឥឡូវបាក់មួយទៀតអត់09មកអូខេបាទសៀនដល់គ្រប់ថែម power bank អូខេដាក់មកយកអីថែមអីបាទ08ថែម08បាទអរគុណច្រើនបាទអរគុណយងបោះឥឡូវ Oppo បាទ Oppo A3S មិនដឹង A3S មិនដឹង 5AA បាទឥឡូវលក់ថោកឲ្យបងអើយបាទមិនដឹងម៉ែអីទេអាហ្នឹងដឹងតែដាក់ធូរថ្លៃតែម្ដងបាទមិនដឹងធូរថ្លៃថ្លៃទេខ្ញុំអត់ដែរលក់ទេបងសំទោសបាទជីសិតយកប្លូមួយស្ទឹងមិនចៃអូនស្អាតអត់អីអូនណាបាទមកលក់តែ75ទេបាទនេះស្អាតបងមានច្រើនមានស្គីនមានអីមកសេតជូន Oppo មកដើមបងអាមកដើម75ជូនណា Oppo អ្នកណាត្រូវការដាក់លេខបាទ A6 មាន85បងជីសិតមានតម្លៃល្អ8ផ្លើ390បង395បង395បាទខ្ញុំយកនូន9ខៀវមកគ្រឿងមកជួយស្ែថែមហៅបែងបានអត់បានស្ែមកថែមអីស្អែកបាទដាក់មកថែមអីបាទសិចផ្លើតម្លៃ115 A10 អត់មានទេ S10 មានបង S10 មានបងនូន9យកមួយទៀតហ៎
នៅព្រោះខ្មៅមួយទៀតអូខេបងតម្លៃល្អបងណាបាទអូខេអរគុណច្រើនបងតម្លៃនេះក្រេត A ស្អាតតែម្ដងបងនៅ9 512 128បាទមកអឺ S10 បង S10 អឺសៀរ10គ្រូថែម power bank អាសេមកសៀរផងអត់មកអត់សៀរអត់ឲ្យទេណាបាទតម្លៃល្អជូនសម្រាប់ស៊ីខ្ពស់ខ្ពស់ថែម power bank ជូនមួយបាទដូចជា V30 plus S10 plus model ផ្សេងផ្សេងឲ្យតែបងប្អូន check ជូនបានតែ10រង្វាន់ទេសម្រាប់ថ្ងៃហ្នឹងអ្នកណាបានមកយកអ្នកណាមកក្រោយអត់មានឲ្យទេបាទអញ្ចឹង S10 នេះលក់តា400ដុល្លារទេបាទ S10 400ដុល្លារ400ដុល្លារ S10 400ដុល្លារបាទឡើងមកខែអរគុណច្រើនបាទគាត់នៅណានៅសៀមរាប75យកមែនណាគាត់មានណាគេយក75បាទ7 plus មានបង7 plus មានបងនោះ7 plus មក7 plus បាទតម្លៃល្អ7 plus បងបាទ7 plus មាន 32G បងក្រេត A ស្អាតតែម្ដងក្រេត A ស្អាតបងដាក់តាអឺសៀរ10គ្រុប free power bank បាទសេះអញ្ចឹងមកនៅសល់ប្រហែលអ្នកទៀតដូចជា4 5អ្នកទៀតមិនទាន់អស់តង្វាន់ទេបាទអញ្ចឹងនេះគឺ iPhone 7 plus ដែលមាន 32G បងអាតម្លៃនេះគឺក្រេត A ជូនមកណាបាទ 32G 7 plus ផ្ដល់ជូនមកពិសេសបាទផ្ដល់ជូនមកពិសេសតែម្ដងបាទ8 plus 309មានឆាងស្អាតមានមានបងមានចង់បានមនុស្សស្រីតែម្នាក់ស្រឡាញ់តែខ្ញុំប៉ិតអូខេមានអូនមានមានតែម្ដងបាទមានសៀរ10គ្រុប free power bank អឺអីអីគេបងឈ្មោះគេបាទអូខេបងមកតោះបានមួយទៀតហើយបងមួយទៀតហើយណាបាទតោះបញ្ញាបាទ7ក៏មានដែរបង7ក៏មានដែរ S10 plus ក៏មានដែរ SXH ក៏មានដែរ SXH 88ដុល្លារបង141ចុំសល់2ទៀតបង10ដើមអស់ហើយសល់តែ2ឯងបាទឥឡូវគាត់យកមួយទៀតហើយណាគាត់យកមួយសល់មួយដើមទៀតមិនដើមមិនបាទនៅសល់អឺមែនទេ5ដើមហើយនៅសល់4ដើមហើយសល់មួយដើមបាទសល់ខ្មៅមួយដើមទៀតបាទសល់ខ្មៅមួយដើម V30 មានបង V30 លក់ឲ្យបងតម្លៃតែបាទ135បងដាក់ថាថែម power bank 1ផ្សេង10គ្រុបថែម power bank 1តសេះឲ្យសេះខ្លួនឯងផង free ជូន power bank 1ភ្លាមបាទA3S អឺច្រឡំ A3S A76 70 70បាទ70ដុល្លារ117 70ដុល្លារ S10 plus មាន403 S10 5G មានចុះ S10 5G អញទៅណាអឺអត់បានយកមក S10 5G មាន408 grade A សៀ10គ្រុបថែម power bank 1នៅសល់5រង្វាន់ទៀតបាទបាទអរគុណច្រើនបាទ70ភាបាទ70ភាអីគេអូខេបាទ G6 មានបង G6 RAM 464បាទតោះទៅទៀតពេដល់មានទេ8 plus មាន128ទេបងបាទអឺ8 plus អត់ស្អាតបងស្អាតអូនស្អាតតែម្ដងបាទ8 plus នេះស្អាតលេខ4ចូលមកលេខ4នេះស្អាតណា395តានីស្អាតជូនតានីស្អាតតែម្ដង395មិនមែនធម្មតានេះស្អាតបងអត់និយាយលេងទេ395ដាក់មក free power bank 1 share 10 group free power bank សរសេរយ៉ាងមួយមកហើយ check ចូលក្នុងក្រុមឲ្យផង
បាទឆែកឲ្យដល់10គ្រប់មកបើអត់ចេះឆែកស្ះបាន10គ្រប់បាទតោះបាទអត់ទិញទូរស័ព្ទទេបងស្ះបានអត់ស្ះមកបាទអឺសវេ195បាទអញ្ចឹងអានោះ9ស្អាតមែនបងអត់លុយទិញស្អាតមែនតែនតែម្ដងអានោះ9នេះឥឡូវទៅឲ្យលេខរៀងទី105ឆាប់ដេកយកនេះឆាប់បានផឹកសវេ plus លូឲ្យតែអូភ្លេចប្រាប់សវេ plus អញអើយព្រោះនិយាយមួយថ្ងៃអូសុំទោសសុំទោសសុំទោសបាទភ្លេចនិយាយរឿងសវេ plus ពុកនិយាយពុកនិយាយសវេ plus ដឹងថានិយាយសវេ plus លូប៉ុន្មានបាទជីសិចអូខេអរគុណបងឌីឌីអរគុណច្រើនបាទសវេ plus នេះ 32G បង310 ដុល្លារធានាជូនបងថាក្រេត A ស្អាតតែម្ដងមកស្អាត LLA បាទស្អាតតែម្ដងបាទតម្លៃនេះគឺកប់ហើយបងកប់កប់មែនតើណែម្ដងបាទដូចជាប៉ុន្មាននេះ3បាទតម្លៃនេះគឺល្អមែនតើមកបាទល្អមែនតើបាទនេះស្អាតមែនតើមកដូចជា 32G បងស្អាតមែនតើណែម្ដងបាទ310នេះខ្ញុំធានាជូនបង original ទាំងអស់តែម្ដងអត់មានដោះដូរទេបងបាទ A7 យក1អូខេពណ៌សបាទអរគុណច្រើនបងអឺ G10 អត់ទាន់មានទេមាន G8 ទេ Note 10មានមាន Note 10 Plus F8 មានទេ 5S ក៏អត់មានដែរ Oppo ក៏យកបានដែរ V30 មានបង135 Share 10 គ្រប់ថែម Power Bank 1បង Share 10គ្រប់ថែម Power Bank សរសេរដាក់ខាងក្រោមនឹងមកឲ្យ Share ខ្លួនឯង10គ្រប់មករៀបការ10 Public ថែម Power Bank ជូន1បាទប្រញាប់ឡើងតម្លៃពិសេស10000លីអំពែតម្លៃ Power Bank ដល់តែ15ដុល្លារឯណោះអត់លេងសើចមួយទេ15ដុល្លារ Power Bank ខ្ញុំផុសហ្នឹងបាទ15ដុល្លារបងអត់និយាយលេងទេបាទលក់ទាល់ដៃបាទនៅហាងខ្ញុំលក់ដល់15លានណោះបងបាទអឺ X256 បង570ដុល្លារបង570បាទតោះឥឡូវទៅលេង7លេង7នេះក៏ X Plus ដែរស្អាត Grade A បាទ iPhone 8 Plus Grade A បងបាទ Grade A 64G ពណ៌ទេបាទ G9 ក៏អត់មានដែរបងឯងតែចាញ់ G8 ទេអត់ទាន់មាន G9 ទេ G8 330 340 J7 77 Nova 3E អត់មាន Nova 3i 135 XS មាន256 607អឺ607បងត្រឹមតែមើលទេអត់លុយទិញអត់អីទេអូន6S មានបង6S 110 Note 8 230 6 Plus 115 F9 អត់មានទេ Note 8 230ឥឡូវលេខ6បាទលេខ6ផ្ដល់ជូនអើយបងអានេះរឿងថ្លៃជាងបន្តិចបងថ្លៃយើង10ដុល្លារបាទពីព្រោះអានេះមិនមែន Grade A អានេះថ្មីត្មងបាទថ្មីត្មង405ដុល្លារបាទ7ធម្មតា175 Nova 3E អត់មានទេបងនេះ Nova 3E Nova 3i អត់មានទេ XS មាន256 670បាទទៅឲ្យ XS Max ក៏មានដែរ700ជាងបាទឥឡូវខ្ញុំដាក់លេខសិនបាទ7ធម្មតាមានណាគឺលេខ9បាទនេះ iPhone 7មានមកណាបាទលក់ឲ្យធូរថ្លៃទេថ្ងៃនេះតែ100បាទខ្ញុំលក់ឲ្យតែ190ទេបាទស្អាត Grade A តែម្ដង190ជូន190តែលក់តែ180ទេបាទ180ជូនបាទអរគុណច្រើនបានត្រឹមមើលបានត្រឹមស្ទះ Idol តែអត់ទាន់មានលុយអត់អីទេ Idol សុទ្ធតែដឹងទាំងអស់ហ្នឹងបងបងមានលុយគឺមិនគេចពីម៉ាញ់តែទេខ្ញុំដឹងបងបាទខ្ញុំដឹងច្បាស់ណាស់បងបងឥឡូវអត់ទាន់មានលុយណាអង្គុយទិញទូរស័ព្ទរាល់ថ្ងៃបងបាទអរគុណច្រើនបងអា210គ្រប់ហើយអរគុណច្រើនបាទដោយសារពេលខ្លះយើងឆ្លាយអញ្ចឹងគាត់មើលសិនដល់គាត់មានលុយគាត់ទិញណា180បាទអូនណាគាត់ថាមានណាបាទអត់ទិញទូរស័ព្ទ Free Time Power Bank អត់ចាំឱកាសក្រោយឲ្យអ្នកទិញសិន
អ្នកអត់ទៅញ៉ាំមើលសិនណាអត់អីទេអត់ទៅសៀច្រើនថប់វិញថែមជូនភ្លាមៗហត់នៅហត់ហើយហត់ហើយហត់ហើយបាទបងអើយអត់មានលុយទិញទេបាទទៅឲ្យ AVS យកបាទ180បង180អានេះស្អាតមែនតើបងបាទនេះគឺ iPhone បាទគេហៅ iPhone 7មក 32G លក់តែ180ទេបាទនោម8យកស្អាតអូខេបងទៅសេមកបាទ Top Fan ខ្លាចសុភ័ក្របាទទៅសេថាសេ10គ្រប់ថែម Power Bank 1ដាក់អញ្ចឹងមកបាន Power Bank 1ភ្លាមភ្លាមភ្លាមឲ្យទៅផ្ទះភ្លាមភ្លាមតែម្ដងបាទនេះបងអរគុណចាស់បងបានជួយជៀវបាទណាបាទ230ទេ230ដុល្លារបងអា230 F9 plus SIM 2ក្រុមហ៊ុន208កាត់លេខ1អត់បាទ iPhone 7 180យកអូខេអឺ here phone mini អរគុណចាស់មាន iPhone នឹងអត់យកបាទអរគុណចាស់អញ្ចឹងទៅហើយទៅលេខបន្តបាទថ្ងៃនេះខ្ញុំក៏មានអាកពេកកពក20 30រៀលដែរកំតទៅណាកុំតន់អាចាក់ចេញឲ្យសោះបងប្អូនប្រាប់ជូនទៅហើយបាទ iPhone 7ដាក់នៅមិញ iPhone 7ណាមិញ iPhone 7នេះ iPhone 7 180មកតោះទៅទៀតហើយបងអានេះគឺ iPhone 8បងតិចតិចតសៃតក់ខ្នងទេប៉ុន្តែតម្លៃល្អ105អឺលេខ5បងលេខ5 iPhone អឺ8អឺ iPhone 8 Plus មានពណ៌ឲ្យខ្លះមានតែមានគ្រប់ពណ៌អូនចង់បានពណ៌ឲ្យក៏បានដែរអត់តែពណ៌ Gold ទេបាទមានខ្មៅមានសហើយនឹងមាន Red បាទ Red ស្មើ Gold ឲ្យយកមួយណាក៏បានដែរគ្មានហាងណាលក់ល្អជាងមាញ់បន្តិចទេមិត្តខ្ញុំធ្លាប់ទិញអឺឲ្យល្អកប់អរគុណចានបាទបងចាន់ត្រីអរគុណបាទសូមមើល লাই រហូតអរគុណចាន់អឺនៅ9ស៊ីង2តម្លៃដូចគ្នាទេបងអត់ខុសគ្នាប្រហែលទេបាទលក់ឲ្យតែ270ទេបងចុំមកថ្ងៃនេះដល់កអើយបាទ iPhone 8លក់ឲ្យតែ270ទេបាទ270អស់នៅ9នៅមានអនុ9នៅសមដើមបងបងសម្លាញ់នៅសមដើម141 340 share 10 group time power bank មកបងចិត្តអស់ហើយ share 10 group time power bank 340សមដើមស្អាតតែម្ដងតោះបងអរគុណចានបងអើយបាទជួយតបឆាតខ្ញុំផងអត់ទេបងតបអាកាសបងវាសាឆាតបងអូនអែរើបងមានកាយខមកតបតោះ share 10 group time power bank មកអូខេបាទយក mini for 1បងប្រុស230ដុល្លារបងទៅសេថាសៀនដល់ក្រុមថែម Power Bank បាទបងលក់ភេទជ្ជៈអឺគ្រប់មុខអរគុណបងជួយសៀនបន្តិចបងណា Mini Force ស្អាតក្រុមការងារតាក់តងជូនបងបាទរៀបចំជូនបងឲ្យស្អាតបងណាបាទ V10 V20 P10 100ដុល្លារអឺ P10 មានមក100ដុល្លារបាទខ្ញុំកំពុងសំលុយអូខេបងជំនួសជាមួយ Eon សិច App លើអត់មានឯមកឥឡូវមើល XS Max បាទឥឡូវចូលបន្ទាប់ពីហ្នឹងគឺ XS Max ហើយបាទឥឡូវនេះខ្ញុំសូមដាក់ XMX បន្ថែមអានេះគឺដាក់ X256 ត្មងបាទអឺ M8 Plus 220បាទនេះ XMX 512G បង XMX 512G បាទនៅលើដៃខ្ញុំនេះបាទពណ៌ខ្មៅស្អាតទាំងអស់ខ្ញុំមើលជូនអូបងអានេះថ្មីតែម្ដងបាទថ្មីតែម្ដង Grade A បងបាទថ្មី Grade A ស្អាត512G បាទ XMX 512G ខ្មៅ LLA បងណាបាទមើលបងឡាយរហូតតែអត់មានលុយទិញអត់អីទេអូន Vivo S1 អត់លក់ទេ Nova CE បងអាចាំតិចមុនដាក់ហ្នឹង Nova CE ខ្ញុំមាន2គ្រឿងជូន125លេខរៀងទី113 7 Plus 200បានអត់បានទេអូន
បាទជីសេចមានបងបាទជីសេចលក់ធូរថ្លៃទេជីសេចលក់តែ78ដុល្លារទេកញ្ចក់សេចផ្លើមាន16 G iPhone X 500ដុល្លារបាទ8ផ្លើ400ដុល្លារ395 405ខុស5នេះខ្ញុំឆ្លាញ់ iPhone iPhone X 505ដុល្លារនិង495ដុល្លារយកមួយណាក៏បានដែរបងបាទប៉ុន្តែបញ្ជាក់ជូនសម្រាប់បងចង់បានស្អាតមានគ្រឿងមានអី original អាហ្នឹងគិតផ្សេងបាទយើងគិតផ្សេងមកមកតោះទៅអីបងបានទិញហើយនៅហាងនៅហាងបងប្អូនអីគេហាងបងប្អូនទិញ iPhone 11 Pro Max កាលពីថ្ងៃ1ពិតជាល្អមែនអូអរគុណក៏ទិញយើងដែរអរគុណមកបានជួយទិញណាអរគុណច្រើនមកពិតជាចូលរួមសប្បាយរីករាយជាមួយបងផងមកតោះបាទឥឡូវខ្ញុំដាក់ HMX 512G បាទពណ៌ខ្មៅមកគ្រឿងជូនមកណាបាទតម្លៃល្អជូនតម្លៃល្អជូនមានតែមកគ្រឿងទេបាទតម្លៃល្អតែម្ដងបងអើយបាទលក់ឲ្យធូរថ្លៃទេសោះយើងស្ងួតហើយអញស្ងួតអីគេបងបាទតោះហ៎ស្ងួតកហើយដាក់ទឹកមួយទៅហ្នឹងអញ្ចឹងបាទអរគុណបងអា760មកបានបារម្ភពីម៉ាញ់តិចអរគុណច្រើនមកខ្ញុំជួយជិវទូរស័ព្ទពីម៉ាញ់តិចប៉ិតជាល្អមែនបាទសូមអរគុណបងអរគុណច្រើនមកអរគុណច្រើនមកសំដីអតិជនបងអរគុណច្រើនបងអើយបាទអរគុណបាទបងនេះបានមកគ្រឿងមកណាបាទបងដាក់ថាសេ10ក្រូប free power bank 1មកថែមជូនថែមជូនមក power bank មែនបងមកមាន10រង្វាន់នៅសល់ចិត្តអស់ហើយបាទខ្ញុំសេឲ្យ account ម៉ានយប់ហ្នឹងបងអូខេអរគុណច្រើនអរគុណបងបងបោអឺបោពពាបាទអរគុណច្រើនហាក់ឡុងមកកូនអតិថិជនមាញ់បន្តិចដែរបាទ iPhone 8 Plus 400ជាងS10 Plus បងយក S10 5G បងដាក់ស្ទះ10 Pro ថែម Power Bank 408ថែម Power Bank ឲ្យបងមកគ្រាប់ទៀតបាទតម្លៃល្អអស់រឿងអូខេអូខេអូខេបាទស្វែងផ្លើក្រហមមានបងស្វែងផ្លើក្រហមមកមកឥឡូវដាក់ស្វែងផ្លើក្រហមជូនមួយបាទស្វែងផ្លើក្រហមចុះស្វែងផ្លើមាន64ណាគួរទេមែននេះឯងស្វែងផ្លើនេះ128បងមកបញ្ជាក់ជូនបន្តិចបានសវែងផ្លើ128បងមកពេ10យកមួយកាត់លេខគាត់100ដុល្លារជូនបងមួយណាបានខ្ញុំតាក់តងទៅបងផ្ញើលុយឲ្យហើយតែក្រឃើញអីវ៉ាន់ណាអាអីវ៉ាន់ស្អែកដល់ឯអូនអឺនៅផ្ញើទៅតាមក្រុមហ៊ុន Carry ព្រលឹមឡើងគេតាក់តងទៅហើយបងរកស៊ីជាមួយក្រុមហ៊ុនអត់រកស៊ីមួយតាក់ស៊ីទេខ្លាចផ្ញើទៅបានតវ៉ាន់ណាបាទ note 5 100ដុល្លារបើមានអរគុណច្រើនបាទ idol បាទអូមាញ់តិចជាទីទុកចិត្តអរគុណច្រើនបងកុំបារម្ភខ្ញុំបញ្ជាក់ជូនសម្រាប់បងបងអាទួយឺតបន្តិចតែបងមានសុវត្ថិភាពសម្រាប់បងអាយកពីតាក់ស៊ីពិបាកតាក់ទងមានបញ្ហាមិនដឹងរកណាទេបើបងផ្ញើតាមក្រុមហ៊ុនខ្ញុំជួយធានាឲ្យមានបញ្ហាក្រុមមាញ់តិចនឹងផ្ដល់លុយជូនវិញបាទបញ្ជាក់ជូនបន្តិចសម្រាប់បងដែលដាក់លេខបាទបញ្ជាក់ជូនរឿងវេវេលុយបាទបញ្ជាក់ជូនតិចលេខវេលុយ076ក្រេ983ដង0864512ខុសពីលេខនឹងកុំដាក់បាទបើដាក់ហើយវេចូលប្រអប់សាកុំហៅលេខកូដអីគេបើពីលេខ2លេខទូរស័ព្ទនេះមកមើលហើយវេហើយហៅលេខកូដមកខុសពីលេខ2នឹងវេហើយកុំហៅលេខកូដដាក់ចូលប្រអប់សាចប់រឿងបាទចប់រឿងសៀ10ក្រុមហើយបាទអរគុណច្រើនអញ្ចឹងអានេះលក់ឲ្យពិសេសមកណាសវែនផ្លើ100អីអានេះមិនសវែនណា8 plus តាអានេះ8 plus ទេបង
បាន750បាទជីសិតប្រើល្អកញ្ចប់73ដុល្លារខ្ញុំទិញឲ្យជីសិតប្រើល្អប្រើកញ្ចប់អរគុណច្រើនបាទទីតាំងនៅស៊ីធីម៉ងអាងទឹកអូឡ িম্প ិកបាទសិច64លក់ឲ្យតែបាទសិច64បើបងយកលក់ឲ្យធូរថ្លៃទេបងបាទធូរថ្លៃទេបាទនេះថ្លៃល្អបងបាទលក់តែ340ទេបាទ340ជូនបាទ340បង7 plus ស្អាតបាទ Sony មាន Z5 65បាទ XR មាន XR ចុយមក XR សួរដល់មក XR មើលទីមើល XR 530បង XR 530បងបាទ 128G No 9ក៏មានដែរបាទតោះខ្ញុំទៅបន្តិចទៀតបាទបាទ67ណាបាទតម្លៃល្អជូនកុំឲ្យធ្លាក់ view បាទអញ្ចឹងខ្ញុំទៅបងមក105 45នេះស្អាតតែម្ដង Q6 RAM 332បាទ RAM 332បងតម្លៃល្អតែម្ដង RAM 332បាទតោះ1 2ថែម power bank ពណ៌អីបាទពណ៌ខ្មៅបងពណ៌ខ្មៅបាទខ្ញុំទិញកុងទ័របងល្អប្រាណាស់អរគុណច្រើនអឺ Pro Max 256បងយក1335បាទទៅហើយបងពណ៌ Google ក៏បានពណ៌ Green ក៏បានហើយ Google Pixel អត់មានទេ G6 តម្លៃ78ដុល្លារក៏ចប់ទៅហើយបង Adobe 5G 480ទេបង480លេខរៀងទី106បាទនៅ8មានបងចែក5រង្វាន់ទៀតឡើយកំដនទៅណា106បងចាំតិចតម្លៃល្អបងអា106មក106នេះលក់តែ783ដុល្លារទេ J37 2018 RAM 332បងនៅ8កូរ៉េនៅ9ក៏កូរ៉េដែរនៅ9 340គេយកចិត្តអស់ហើយបាទអញ្ចឹងមកណាត្រូវការដាក់លេខបងតែ73ដុល្លារទេ A10E មានA10E បើបងយកលក់ឲ្យធូរទេបងអា A10E លក់តែ350ទេបាទ350បងបាទ350បាទ XMX X256 ដូរយក XMX 512អឺប្រហែលជាបងថែម260ទៅ280យ៉ាងខ្លៃប្រហែលជា200ជាងឯងបងបងយកមកមើលសិនថែម200ជាងឯណាខ្ញុំគាត់និយាយរឿងច្រឡោះទេបាទ Note 3មានតែ38ដុល្លារបងដាក់មកពឹងមាសអូខេSHA បាទបានឃើញមកចាន់ចៅដេកលក់ដេកអលងយប់មិញយប់ហ្នឹងដេកអលងទេឃើញមកចាន់ចៅហើយឆ្អែតបាយហ្មងខានបាយ3ថ្ងៃបាទ10738បាទបាទ38ដុល្លារបាទចាន់ចៅពិតជាខ្លាំងមែនបាទដេកហើយបងបាយបាយអូខេ good night ពៅមាសបាទ S7X មាន110ដុល្លារទេបងតើតិចតិចទេបងណាបាទសិច64 105បាទ F9 Plus ល្អបាទខ្ញុំទិញទូរស័ព្ទមួយគ្រឿងនៅហាងបងខែមុនពិតជាល្អប្រើមែន Best Store អរគុណច្រើនបាទដាក់លេខខ្ញុំផងមកតាក់តងលេខនឹងទេបាទតែខ្ញុំផ្ញើលុយទៅលេខនឹងអត់អីទេអូន098 40 50នឹងលេខតកែហើយលេខតកែលេខបងប្រុសនឹងហើយអូនឯងទេដល់ខុសទេលេខបងផ្ទាល់អត់បោកទេណាបាទឥឡូវតទៀតលូអីថោកថោកជូនមួយលោកអីទូទូឡៃជូនមួយមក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 តោះឥឡូវណាទេអើយអញអញមកហើយមកនូន8ដែរ240 203នូន8ស្អាតមិនក៏ទិញជួយមកនូន8ស្អាតដល់203មក140ស្អាតមែនតែនម្ដងបាទឥឡូវខ្ញុំដាក់ SS នេះឲ្យមួយបាទ143ខ្ញុំមាន5គ្រឿងបងណែបងខ្ញុំមាន5គ្រឿងណាឥឡូវខ្ញុំយក4គ្រឿងជូនសិន SHX បងស្អាតទាំង4ស្អាតទាំង5ម៉ែកប់ហើយអា SHX នេះខ្ញុំមិនដែលលក់ទេ
ខ្ញុំមិនដែលលក់ត្មងមកខ្ញុំមិនដែលលក់ទេបងខ្ញុំធានាជូន4នេះស្អាតទាំង4តែម្ដងមកមិនដែលមានទូរស័ព្ទណាស្អាត4ដូច4នេះទេបាទស្អាតទាំង4មក100 100បាទ107យកហ្មងយក2គ្រឿងអូខេឲ្យឲ្យឲ្យបងដងតែឲ្យតែឲ្យបាទសិច64មានសិច64លក់ឲ្យតែ105ទេបាទសិច64លក់ឲ្យតែ105ឯងលបងខឹងហើយអើយលបងអើយលបងបាទ SH ណា SH មានមួយគ្រឿងយកណាលឿនហ៎គេយកកាត់លេខគាត់មួយទៀតលីណាបាទសុកលីណាអូខេមកឥឡូវខ្ញុំទៅ SH បងណាតែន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 ស្អាតមែនតែនស្អាតមែនតែនមានតែ4ទេប៉ុន្តែខ្ចីញញមកស្អាតតែម្ដងបាទស្អាតតែម្ដងបាទ SH X Plus អត់មានទេបាទយកមាសអឺចាំមើលសិននឹងមានមាសមានខៀវបាទអូខេ iPhone 6 64បងលក់ហើយអញមិនចេះលបងលបងមកចឹងលបង6 64 G ប្រាប់ហើយ105អឺអឺលបងមកចឹងអឺលបងប្លុកឡាលបង I love football love អីណានេះអឺបាន102បងលក់តែ135ទេបាទសិច64លក់ឲ្យបងតែ105ទេប្រាប់ហើយសិច64 105មិនអប្រាប់គាត់ទេសិច64 105អាលេខតអ្នកតនងអឺខុសពីនឹងបានអត់អឺលេខតអ្នកនងកុំតាក់ទងខុសពីលេខនឹងអត់បានទេអូនលេខនឹងបានទេបាទតោះបងទៅហើយអានេះ135ហ่ะតោះអឺ SH អឺ SH បង SH SH តម្លៃល្អស្អាតក្រេត A បងណាបាទហើយលេខរៀង143បញ្ជាក់ជូនបងបន្តិច143នេះក្រេត A ខ្ចីញញអត់មានដូរសបទេពើមាសប្រយ័ត្នច្រឡំហើយតម្លៃក៏កប់ដែរតម្លៃអត់ចំណេញច្រើនទេបងបងដឹងពីមុនហើយបាទជីសិចដូរយក8 plus ថែមហ្នឹងអូថែមច្រើនណាស់ដល់បងអានេះលក់ឲ្យបងតែ75ដុល្លារទេ SX មាន3គ្រឿង75អឺមាន4គ្រឿង75ដុល្លារបងអាសុផាដាក់លេខ1មកអរគុណច្រើន Adobe 5G មានបង450 480តែបងអូនបានឡាយជូនឲ្យមើលទេយប់នេះប៉ុន្តែខ្ញុំមានមកតោះអញ្ចឹងអានេះ143ខ្ញុំលក់តែ75ទេបង75Air 2 165 No 8 230 No 9មានតែកូរ៉េទេបាទយកមួយស្មោះស្នេហ៍ដាក់លេខមកបាទអញ្ចឹងចូល108 108ខ្ញុំមាន4គ្រឿងមកបាទខ្ញុំមាន4គ្រឿងទៀតហើយបាទតម្លៃលក់ឲ្យតែ72ដុល្លារទេ Q7 2018 19 RAM 332បាទយកកញ្ចប់នៅតាកែវបាទអរគុណច្រើនយកទាំង4លក់តែមួយទេបាទលក់មកបាទនេះ75ស្អាតណាស់បងស្អាតណាស់បាទបងអឺបាទយកមួយបងរតនាយកមួយដែរបងណាបាទបងអូបងសំណាងនេះហ្នឹងម៉ួយចាស់នៅសៀមរាបទេបងអើយឲ្យបងសំណាងមួយអាហ្នឹងអត្ថភាពគាត់រើសពណ៌ចុះបាទបងសំណាងយកខៀវស្អាតតែយកមាសក្បាលនេះណាបងសំណាងអូអាយណានៅសៀមរាបកុំជេរខ្ញុំបងអើយបាទខ្ញុំយក X ខ្ញុំយកសិចមួយអូខេ iPhone 6បងអើស្អីនេះអឺសាន់សារីបាទអូយបងបងអរគុណបងណាជូនពរបងសុខភាពល្អរទទួលទានកាក់កបបាទធ្វើការឡើងស័កឡើងយោះបាទទៅណាឲ្យឲ្យគេស្រឡាញ់គ្រប់ទីកន្លែងបងបាទសើមកឲ្យមិត្តខ្លាចជាមិត្តទៅខិតចិត្តខ្លាចជាធម៌មេត្តាករណាជូនពរបងសុខភាពល្អណាស់ល្អទទួលទានកាក់កបបាទ
អឺ143អូខេអស់ហើយយកឃីវបាទអស់ហើយបងអស់ហើយបាទអូអាយសំណាងអូអាយកត់នៅណាពីរទៀតអូខេអស់ហើយនោម9 5 12បាទតោះខ្ញុំទៅហើយបាទអញ្ចឹងខ្ញុំចាប់ដើមចែកជូន3គ្រឿងបន្ថែមទៀតបងបាទ3គ្រឿងបន្ថែមនេះគឺប្រភេទបាទ Note 9 512G បាទតែថាថ្ងៃនេះគឺ Note 9 512នេះมันជាស្អាតទេបងបាទมันជាស្អាតទេតិចតិចទេបងណាបាទតិចតិចទេក៏ប៉ុន្តែបាទក៏ប៉ុន្តែយ៉ាងម៉េចក៏ប៉ុន្តែវាបានជីធំបាទអញ្ចឹងសម្រាប់បងដែលស្រឡាញ់ Idol ស្រឡាញ់ជីធំធំបាទអាចមើលអានឹងបានប៉ុន្តែប្រើបានល្អធម្មតាអត់មានបញ្ហាអីទេបាទល្អទាំងអស់គ្រាន់តែថាវាស្ទើរតួតិចតិចទេបងបាទស្ទើរតួតិចតិចទេបាទអញ្ចឹងខ្ញុំចែកជូនអាខ្លះអត់ស្ទើរតួទេស្ទើរខ្នងបាទខ្ញុំចែកជូនតែ350ទេបាទខែក្រោយបើកលុយបាទអរគុណចាន Apple 8 Plus មានបងតម្លៃល្អបាទលក់ឲ្យតែ405ដុល្លារទេបាទមានលក់តែ350ទេបាទអញ្ចឹងចំពោះ 128G និង 512G ខុសគ្នាដល់ព្រៀងក៏ប៉ុន្តែ 512G គឺអត់ស្អាតទេស្ទើរតួតិចតិចបាទក៏ប៉ុន្តែដូចជា Grade A អញ្ចឹងខ្ញុំលក់តែ350ជូនទេសម្រាប់បងដែលត្រូវការ144 Note 9 512G បាទដែលបងបានមើលហើយមិញហ្នឹងបាទគាត់ឆ្លាញ់គេគាត់ចង់បាន512ខ្ញុំអត់ដែរលក់ទេបងខ្ញុំលក់សិតតែ410 390ប៉ុន្តែថ្ងៃនេះឱកាសល្អខ្ញុំសល់ស្ទើរតិចខ្ញុំមកហើយជូន5គ្រឿងបើហើយជូន5គ្រឿងបងណាបាទនេះបោះកូរ៉េទេបាទបោះកូរ៉េទេបាទលោកពូហេរ៉ូមីអូខេហេរ៉ូហេរួយបាទសុបិនល្អអូនបាទ7 plus 295 320បាទមកបងអានេះគឺ512 350បងណា512 350បងអើយអត់និយាយលេងទេបងខ្ញុំឲ្យបងមើលតួមើលកញ្ចក់ខ្ញុំឲ្យបងមើលកញ្ចក់មុនសិនបងណាបាទកញ្ចក់នេះអត់កោតមិនទីក៏កោតដែរបាទខ្នងខ្ញុំមើលជូនខ្នងនេះក៏អត់កោតដែរបងបាទបើស្ទើវាអាចទៅលួនតែនេះទីមានឃើញទេបាទទីនឹងឬក៏ខាងក្រោមនេះទីទេបាទហើយចំពោះអានេះល្អទាំងខ្នងទាំងតួបើកញ្ចក់ថ្មីហ្មងបាទកញ្ចក់អត់មានប៉ះមិនតិចអត់ដែរបាទក៏ប៉ុន្តែ210គ្រប់នោម9512ស៊ីម2អូខេជាថែមជូនអត់អីទេបាទបាទនេះសៃសក់ក្នុងតិចតិចទេបងណាបាទអញ្ចឹងអាចទទួលយកបានអញ្ចឹងដាក់ឲ្យបងប្រុសបាទមួយនេះចោះបងក៏បានមុនគេបងយកមួយនេះចោះណាបាទបងបានមុនគេបាទថែមជូនធម្មតាជូនបាទហ្នឹងបន្តមកទៀតបងអានេះ Grade A ដែរក៏ប៉ុន្តែវាដូចជាបាទនៅខាងក្រោមខ្នងវាតិចតិចទេបងតិចតិចទេ512G នេះមិនធម្មតាទេតែមានតម្លៃ350បាទខ្ញុំចង់បាន91ដែរអូខេអរគុណបាទបាយ09 512G អូនអរគុណច្រើនបាទថ្ងៃនេះអ៊ីនធឺណិតធ្វើស៊ីហើយបាទភ្លូភ្លូបងប្អូនបាទមើលណាបាទអញ្ចឹងតោះកុំឲ្យភ្លូពេកបាទមើលបាទអញ្ចឹងអរគុណច្រើនសម្រាប់បងបានជួយជីវទូរស័ព្ទបាននៅម៉ាញ់បន្តិចបាទសូមអរគុណបងបងដែលតែងតែគ្រប់គ្រងបន្ថែមដែរបាទខ្ញុំបាទអរគុណច្រើនបាទបានបងបានអត់អីទេបងរំលោះជាមួយនឹងអ៊ីអនបងបានអត់អីទេបងណាបាទឥឡូវចូលលេខរៀងទី109 109នេះគឺមាន4ពណ៌មាន3ពណ៌បាទមានខ្មៅមានក្រមានសរ
បាទលោកឲ្យបងតែ358ដុល្លារទេ A316 ហើយនឹង S6 Plus ក៏មានដែរបង G7 អត់មានទេបងសម្លាញ់ OG OG បាទ OG អត់មានទេនោះ8ដូចនោះ9 5 2ថែមហ្នឹងប្រហែលវាថែម100ជាងបងចន្លោះវាថែមពី150ទៅ170តាម G តាមទំហំតាមពណ៌បាទអញ្ចឹងបងយកមកមើលសិននោះ8ថែមនោះ9មក XR មានហើយមើល XR បងរកកូកូហ្នឹងអើយបង XR ហ្នឹងខ្ញុំនិយាយមួយបង grade A បាទអាសា XR ហ្នឹងខឹងអាអូនមួយនោះមកស្ងេចមិញហ្មងអាយលវលចង់ងាប់លវលឲ្យជាមួយវាលក់ចុះលក់ឡើងអត់បានលួងតោះឲ្យត្រូវឲ្យហ្នឹងខោខោ Chanel China ហ្នឹងថាទូរស័ព្ទឯងហ្នឹងអត់ពេញចិត្តអត់អីណាតែជឿតាមបងគាត់នេះ XR បង grade A បើបងយកខ្ញុំលក់តែ530ទេ530បងទិញអត់បានទេ 128G បាទ Chanel មកពី CX/A China បាទប៉ុន្តែល្អខ្ញុំធានាជូនត្រឹមត្រូវបងបាទត្រឹមត្រូវបាទបងសវណ្ណជួយទៅសេបាទស្ទះ10គ្រុបថែម Power Bank 1បាទថែម Power Bank 1បងនេះបង Grade A បងសវណ្ណយកណា135បាទថែម Power Bank 1បាទអរគុណច្រើនបាទអញ្ចឹង X តម្លៃល្អហើយក៏មិនដែរអត់ព្រមយកស្ដាយខ្ញុំអត់លក់ឲ្យដែរខ្ញុំអត់លក់ហ្មងឃើញញ៉ៃៗពេកជឿលក់វិញហុចលុយឲ្យវិញបាទឲ្យគាត់ទិញគេទៅព្រោះវ៉ាន់ខ្លះក៏មិនប្រកាសថាល្អដែរសំខាន់យើងមានទំនុកចិត្តបើគាត់អត់ទំនុកចិត្តហើយគាត់ទៅទិញគេផ្សេងបើគាត់មានទំនុកចិត្តទាំងយើងខ្ញុំគិតទៀតតែបើតែជន់ទិញតែគិតតែពីលុយគិតតែពីថោកក៏អត់ការដែរសំខាន់បងមានទំនុកចិត្តនៅហាងប្អូនបើទិញឲ្យបងទុកចិត្តចាំយកបាទV30 Plus បងអានឹង RAM 4 128G ផ្ដល់ជូនបងតាម135ទេបាទ35 135ថ្ងៃនេះបាទឥឡូវទៅទៀតបងងួយដេកអស់ហើយបាទនេះលេខរៀងទី110 38ដុល្លារ LG ទូចទូចស្ដាងស្ដាងស្លីមស្លីមស្អាតស្អាតបាទតម្លៃនេះល្អតែម្ដង38ដុល្លារ110 38ដុល្លារមានតែមួយគ្រឿង3គ្រឿងទេទូចស្ដាងស្អាតស្លីមបាទអញ្ចឹងទៅទៀតហើយ38 110ចូល111 111នេះមានតែ2គ្រឿងទេថ្ងៃនេះបងអាលក់ជូនបងបាទ S6 ទិញមិញខ្ញុំបានអត់នៅតកែវដូចជាបានណាបងដូចជាបានពេល10 plus អត់មានទេអធិស្ឋានបងណា109បាទ V30 plus Bulini បាទអរគុណបងនេះបាទបងនេះជួយតាសេបាទជួយតាសេសៀ10គ្រុប free power bank សៀផងសៀផងមកណាខ្ញុំចូលប្រអប់សាបងនៅពេលដែរក្រុមការងារទិញហើយខ្ញុំចូលប្រអប់សាប្រអប់ Facebook បងមើលឃើញសៀថែម power bank 1បងថែម power bank 1អរគុណច្រើនបាទពេល10 plus pro មានអត់អត់មានទេអធិស្ឋាន V20 អស់ហើយ S6 plus លក់អស់ហើយបាទ7 plus 310 V40 235មកអានេះលូឲ្យតែ118ទេ A818 RAM 4 64 RAM 4 32បង111បាទ RAM 4 32G A818 ស្អាតតែម្ដងធានាជូនស្អាតតែម្ដងមកធានាជូនណា118ដុល្លារទេ RAM 4 32G 109ម៉ៃកា109មកវិញមកអីអូ my god អញអើយ
1958 1958ផ្លេចបងអើយស្អាតទាំងអស់បាទអាយដោបាទកុំផ្លេច113សេ113សេអូខេអូខេ113សេអូនបាទ113សេនៅអាតស្តាយកអត់សេសៀងអូន109 109 58ដាក់លេខដាក់លេខដាក់លេខបាទទៅហើយ58ចេះស្រេចបោះស្រេចបងប្អូនអត់ដេកចុងខ្ញុំទិញទូរស័ព្ទចង់សាបាន power bank អត់អត់បងខ្ញុំអីគេចុះខ្ញុំទិញហើយសាបានអត់អីទេយ៉ាងអាកាសក្រោយបងថែមជូនមកណាបាទអឺយកប្លែកអូខេអរគុណច្រើនបាទ S10 ក៏មានដែរបង S10 400ដុល្លារ400ដុល្លារណានេះ S10 អញអើយអត់S10 ទៅណាអូននេះគេ400សៀដល់ក្រុមថាមកបែងមួយលក្ខវិយហើយព្រោះលេងសោចិននូន8លក្ខណាអូនបងលក្ខណានៅតែពេញនិយមនៅតែជួយទិញអូនបាទបងលក្ខណានេះក៏អ្នកនៅកចេះហើយក៏ top fan ម៉ាញ់បន្តិចហើយក៏អ្នកចូលចិត្តទិញម៉ាញ់បន្តិចដែរបាទតម្លៃល្អបាទតម្លៃ230ដុល្លារទេបាទសំឡាង K boy ចូលមើលអើយអាមាញ់មក K ជាងអូនណាតើមកមើលឥឡូវអត់ស្អប500ជាងទេបាទនេះលក់តែ58ទេ2គ្រឿងអាលីងសូប្រា1និងដារ៉ូ1អរគុណ7 plus 310ដុល្លារសៀ10គ្រប់ថែមបើបែងមកខ្ញុំទិញទូរស័ព្ទបងហើយមុននឹងតិចងាយមាញ់នឹងនៅហាងអូខេអរគុណច្រើនបងអត់អីទេបានជួយជីវបាទបងលក្ខណៈ230មក Grade A ស្អាតនោះ8អឺសៀ10គ្រប់ថែម Power Bank 1បងសៀ10គ្រប់ថែម Power Bank Public 10គ្រប់ថែម Power Bank 1បាទឥឡូវ112អឺ V30 មានអត់ងាប់ V30 ឯងលក់ចង់អាយ៉ាស់មេឃ V30 plus ទៀតហ្នឹងមិនមែនលក់ V30 ទេបង V30 plus 128G 135មក128G 135លេខរៀង102 09អស់ហើយបើមាស09 340 350ស្ទើរ512តិចតិចនោន81បងលក្ខណៈបាទសំខាន់មិត្តខ្ញុំទិញដែរចប់អឺចាំអីចឹងតើវ៉ៃសម័យនេះកលែងមិត្តកលែងគិតអីអូនឡាយណាល្អគេទិញឡាយហ្នឹងឯងតម្លៃល្អគេទិញឡាយហ្នឹងឯងបាទទៅជួបតោះអត់អត់ហ្វ្រីអីសោះចុំអាយចុះឲ្យ20រៀលហើយថាអត់ហ្វ្រីទៀតចាំថ្ងៃជួបចាន់ចាអើយចាំជើងក្រោយចាំថែមឲ្យមួយសៀននេះចាន់ចាឯងមកតតើណា235លេងច្រើនសៀនដល់ក្រុមអត់បានផៅបែងចុំមកចប់បាទកាមេរ៉ាច្បាស់បង V3 នេះលេងហ្គេមបានកាមេរ៉ាច្បាស់កប់មេឃបាទកប់មេឃកប់ដីបងអឺបងប្រយោគ S10 Plus ឬ S10 មកអានេះ S10 400 S10 Plus 450 S10 5G 408សៀ10គ្រប់ថែម Power Bank 1បាទស្គាល់មាញ់តិចយូរហើយតែតកែអត់ស្គាល់ឈ្មោះបងអូនអឺអឺខ្ញុំឈ្មោះផាន់ណាបងឈ្មោះស្អីបងឈ្មោះវិបុលហើយនៅបាត់ដំបងអូខេបាទបងនៅវត្តកកបាត់ដំបងអរគុណច្រើន V35 អត់មានទេបងបាទ V35 អត់មានទេឥឡូវទៅលេខរៀងទី12
បាន112នេះខ្ញុំមានតែ2ទេតែថ្មីទាំង2បាទលក់តែ48 ដុល្លារទេចុះ2 ដុល្លារបន្ថែម38 + 256 អត់មានទេបង Galaxy Alpha មានបង42 ដុល្លារបាទបងមកទិញផឹកមិញហើយមើលទៅបាទបងទិញបងអត់ដាក់លេខបងអូនខ្ញុំអត់ឲ្យទេវាលក់45ខុសគ្នា3ដុល្លារមានឆាងសាដូចជាអត់ខុសប៉ុន្តែអត់យកគាត់ឲ្យ40លក់អាការទេបាទ42បង Alpha បងដាក់លេខបាទ A10 Plus A7 17ក៏មានដែរហើយនឹង A10 5G លក់ឲ្យបងតា450 480 C A10 គ្រប់ស្អាត Grade A ថែម Power Bank 1បងបាទ480ដុល្លារ48ដុល្លារបងមក112បងត្រូវការដាក់លេខ Chip លេខ2អត់មានទេ Flex 1ក៏អត់ដែរបងសម្លាញ់ P10 Plus ក៏អត់ដែរបាទចូល113បាទ Alpha បានយកមកទេតែខ្ញុំមាន2គ្រឿងបងស្អាតទាំង2 Grade A 42អត់ថ្លៃទេបងណាចំណាញ់2រៀលទេបាទនេះលក់ឲ្យបងតាម125ទេ113 RAM 4 32G Nova 3E 114 112អូខេយក1នៅតាកែវ48អត់ថ្លៃទេបងថ្មីហ្មងបងបើថាមកដល់អត់ថ្មីទេណាបោះចូលទឹកហើយមិនយកលុយវិញអត់មានកូដមកបន្តិចបើកូដមកបន្តិចបោះចូលទឹកក្បត់ចោលដំចោលបានមិនយកលុយខ្ញុំវិញខ្ញុំផ្ញើតាមវិញឲ្យវិញ45 48ដុល្លារនេះនឹង48ដុល្លារណាបាទខ្ញុំប្រាប់ថាថ្មីថ្មីបងមាន12គ្រឿងទេ F8 Plus អត់មានទេបង225 F8 Plus Note 10 Plus ខ្ញុំមានបងប្រអប់750ប្រអប់750បង Sony អស់ហើយ Sony នៅ Sony សិត5មាន2គ្រឿងលក់ថ្ងៃហ្នឹងលក់ថោកមកខ្ជិលទុក Sony សិត5លក់តែ60រៀលទេបាទ60រៀលមកមួយទៀតណាបាទ Sony សិត5ខ្ញុំលក់តែ6ជូនទេ60រៀលជូនខ្ជិលដាក់តម្លៃអូខេណែនៅភ្នំពេញអូខេអស់ហើយអស់ហើយបាទ113អូ idol បានហើយបានហើយ113អូនឯងបានហើយអរគុណចាន7គេយកឲ្យ P30 ក៏ឲ្យ F9 ផ្លឹងឲ្យទូរស័ព្ទបងប្រើល្អណាស់បងស្អាតហ្មងបងអូអរគុណជីវិតដើម្បីតាតស៊ូអរគុណចានតស៊ូគុំតែបានសម្រេច XX2 អីគេនោះ X2 អត់មានទេអឺសិច F+ ក៏អត់ដែរ G សិចមានបងX Power អឺមានអេក្រង់ X Power អត់ថ្លៃប្រមាណអូយបងអើយ X Power មាន25បងអេក្រង់បាទឥឡូវ115នេះ X Power បងសួរត្រូវហ្មង X Power លក់ឲ្យបងតែ40ដុល្លារទេបង40ដុល្លារ115ហ្មងណា X Power ចុះមកសួរចំហ្មងអីខ្លាំងមែនបាទ Sony Z5 អាវុធីនឹងយកមួយហើយបាទអ្នកនៅទីក្រុងក៏យកបានហើយបងអស់ហើយ2គ្រឿងតែកាត់លេខអ្នកទីក្រុងមួយសកួរបាទអញ្ចឹង114បងតែ54ដុល្លារទេ J5 2016 54ដុល្លារបងមក54ដុល្លារស៊ីនតារានេះក៏មានដែរដាក់លេខគាត់ណាបងតារានេះក៏បានដែរកាត់លេខមួយទេបាទមិនដឹងថាបានបានកាត់លេខទាំង2ព្រោះដូចជា Sony ខ្ញុំមានមួយទៀតតែខ្ញុំដូចជាមិនបានយកមកមិនដឹងប៉ុន្តែដឹងតែមានជូនបងមាន2គ្រឿងណាខ្ញុំយកមកតខ្ញុំដឹងបាទអញ្ចឹងទៅបន្តទៀតសម្រាប់116បាទ S1 អត់មានទេបង7 Plus 2853 290 295 Note 10
plus 5G បង note 10 plus 5G ប្រអប់ពណ៌ស750ធានាជូនបងបាទប្រអប់តែម្ដងបាទ S7 បងត្រូវការបាទ $95ទេដាក់ជូនបងមួយឥឡូវភ្លាមភ្លាមតែម្ដងបាទ S7 995បងបាទបងត្រូវការបងណាបាទ S7 95 95ជូនមក S7 V50 $335Galaxy 8 S8 មែនមក S8 អត់មានទេបាទទីតាំងនៅ City Mall អាងទឹកអូឡាំពិក S7 95បងលក់បោះដុំមានឆាងសាក់អត់មានទេបងអើយតែលក់រាយនឹងគ្មានឆាងសាក់ផងកន្លែងខ្ញុំដូចតែបោះដុំដែរតែគាត់ខ្ញុំលក់ពេលច្រើនខ្ញុំលក់រាយទៅខ្ញុំបានលុយភ្លាមភ្លាមបោះដុំគេទៅពាក់បងប្រុសបាទមួយរយៈនេះយើងបត់បែនតាមបាទយប់នេះស្ងាត់មែនអីគេ slow មែនបងបងអានេះ80ជើងដុល្លារអរគុណច្រើនពេល9 live បងអើយបាទទុកនូន8អាស្អាតឲ្យខ្ញុំមួយតាក់តងទៅអូខេបងលក្ខណៈដូចជាចាំលេខបងហើយ011តែបងអូនភ្លេចប្រព័ន្ធហើយបងត្រីអាចតម្លាក់លេខ1បានអត់បងបាទបងលក្ខណៈនេះស្អាតណាស់បងខ្ញុំលើកដើម្បីនៅកំពង់ចាមបាទគេម៉ូយម៉ូតូឌុកម៉ូតូអីអ្នកដែលរត់ទៅវ៉ាន់ទៅគាត់ថាលក់អនឡាញល្បីខ្លាំងណាស់បាទហើយក៏សម្រស់ស្អាតសុភាដែរបាទគេចោមរោមទិញច្រើនបាទបងស្រីក៏លក់អនឡាញដូចមាញ់តិចដែរបាទគាត់និយាយទិញទេគាត់ថាទុកចិត្តមាញ់តិចហ៎បាទគាត់ទិញបាទនៅកាចេះអរគុណចាមក95ដុល្លារគាត់ជាអ្នករស់ស៊ីមួយដែរបងបាទនៅ9 RAM 8 350បងចូលសំណាងយកអីទៅដែរអញសំណាងសំណាងអញក្រុមគេទៀតហើយសំណាងគេយក S7 S7 អីគាត់លេខគាត់ផ្ទុយផងនោះបងឈ្មោះសុកជីវ័នសុកជីវ័ន S7 8ខ្ញុំមានចាំមើលខ្ញុំឆែកជូនមកណាបាទ144Note 9 Plus 256 350អូខេបងអាចារ្យ3បាទចាំខ្ញុំជួយឆែកជូនស្អែកបាទមានប្រមាណគ្រឿងដែរបងចាំមើលផ្ដោជូនបងតម្លៃល្អបាទបងបងឌីមបងស្អែកទៅមើលដល់ហាងបានអត់បងបងបងឌីមជួយដាក់លេខ1បង Note V30 នេះខ្ញុំលក់នៅកន្លែង145បាទបងដាក់លេខ1បានបងប្អូនអស់ចិត្តបងឌីមមានលេខដែរបងឌីមដាក់លេខ1ណាបងមកក៏បានមិនមកបានប៉ុន្តែខ្ញុំធានាជូនបងឌីមដាក់ហើយអូខេបាទV30 នេះខ្ញុំអត់និយាយលេងនេះបងថ្មី Grade A 128G V30 Plus អត់មានសវ៉ាដូសវ៉ាស៊ីនបាទខ្ញុំនិយាយត្រង់ខ្ញុំចំណាញ់បងតែបានតែប្រមាណរៀលទេតែខ្ញុំសុខក៏លក់ជូនដើម្បីឲ្យបងទទួលបានប្រម៉ូសិនពិសេសពីម៉ាញ់បន្តិចហើយក៏បានតម្លៃតម្លៃល្អដែរបាទខ្ញុំចង់បាន V30 មកលក់ឥឡូវបានមែនជួយទិញបានម៉ាញ់បន្តិចផងមកជួយសៀតតែអត់មានលុយទិញអរគុណច្រើនបាទសិក្លឹម115បាទ7ខ្មៅ109បងជាមួយជួយរហូត11 Pro Max64G បងយក green ឬក៏ gold បងយក green លក់ឲ្យបងតាម1150ទេគឺបងយក gold 1155បងយកខ្មៅ1170បាទយកមួយអរគុណចាមអា note 8មានពណ៌អីខ្លះខ្ញុំដាក់ខ្មៅជូនបងឲ្យបងយកពណ៌ខៀវក៏បានខ្មៅក៏បាន gold ក៏បានដើម្បីបែកក៏បានខ្ញុំស្អីតាក់តងទៅបងទៀតបាទអរគុណចាអា G6 A9 ក៏មានដែរបាទអញ្ចឹងទៅហើយបាទលេខបន្តបងគឺ A717 A717 ដូចមានអ្នកយក70រៀលអីតាមិនក៏អត់ឃើញដាក់លេខបាទនេះលូឲ្យបងតែ $70ទេបាទ $70
បាទស្អែកទៅមើលដល់ដែរបាទពីណាគេបងសុភាហ្នឹងយក G7 មែនវីសាមែនហ៎ណាស់លេខតែ2នាក់អញ្ចឹងបង្ហាយយកអាហ្នឹងហើយបាទអញ្ចឹងបង្ហាយយកអាហ្នឹងហើយបាទអញ្ចឹងកាត់លេខឲ្យហើយបង2នេះខោត្រូវចាំនិយាយនេះទៀតបាទអញ្ចឹងអរគុណច្រើនសម្រាប់ពៅមាសទាំងអស់ដែលបានចូលជាវទូរស័ព្ទនឹងមាញ់បន្តិចនឹងកំពុងតែបានគ្រប់ត្រួតបាទមេវិចិត្រមកហើយមើលចេញមើលចូលមើលចេញមើលចូលនឹងមានអីថាមាញ់នោះបាទខ្ញុំទិញទូរស័ព្ទកន្លែងបងរហូតទៅតែនឹងបងប្អូនទិញ2គ្រឿងហើយជីសិចបាទឆៃត្រីអរគុណច្រើនបាទសិចភ្លើក៏មានដែរបងចាំបន្តិចបាទឥឡូវមកមើល A8 A សិចA818 បាទ A818 អធិស្ឋានបងបាទ A818 លក់តែ80ដុល្លារទេបាទបាទ7មានខ្មៅអត់មានបងមានជីសិច plus 135បងV30 plus 135បាទនេះផ្ដល់ជូនតែ80ដុល្លារទេបាទ119បង119នេះ Y សិច35ដុល្លារមាន2គ្រឿងពណ៌សមួយពណ៌ខ្មៅមួយ A517 7509 340 350 S7A 110 120 A7 Mạnh Ram 332 bong tí tăng nơi City Mall khang na mà sao mạnh ọt khơi từ đâu nơi hàng phố nơi nông xa City Mall bong crom ăn tất tài mà đón hàng cây cà phê Amazon bà Note FE ở toàn miền tê S7 bong hơi kì cho bạn tới hơi bong ai tự lẽ lên mua bật thêm បាទ S7 លក់បងតែ95ទេតែបងអូនមាន V30 បើបងយក125 V30 plus 135បាទខុសគ្នា10ដុល្លារជាមួយ plus និងមិន plus បាទខ្ញុំធ្លាប់ទិញ8និង8 plus កន្លែងបងល្អប្រើណាស់អរគុណច្រើន S7 A 110 120បងយកមកមើលសិនបាទ7ខ្មៅបើមាន109បង S7 យកនៅអូសៃកាត់លេខ1ខ្ញុំតាក់តន់ទៅបងបាទ Samsung ដូចក្រង់បានអត់បង7មានបងដូចយកមកមើល G7 អត់មានទេ iPhone X លក់ឲ្យបងតែ500ដុល្លារទេបាទនេះគឺលេខ117ដែលខ្ញុំប្រាប់បងមិញ70ដុល្លារ70ដុល្លារនេះ A7 16សិចមានអត់សិចយកមួយអូខេ iPhone សិចហើយអីអត់មានបងអ្នកលក់ iPhone សិចអីបាទនេះ iPhone សិច Grade A ស្អាតតែម្ដងមកណា85ដុល្លារទៅទូរស័ព្ទទេក្រុមការងារតាក់តងបងព្រលឹមឡើងអឺសម្រាប់បញ្ជាក់ជូននេះសម្រាប់លេខវេលុយ076 Grade 9883ដង086452122រាល់ការដាក់លុយវេលុយលេខតែ2ហ្នឹងទេនៅមាញ់បន្តិចខុសពីលេខហ្នឹងខំដាក់ឲ្យសោះបើវាថាលេខថាបុគ្គលិកចំណិតខ្ញុំម៉ែខ្ញុំឪខ្ញុំបងប្អូនប្រពន្ធកូនកុំជឿបងវេតែ2លេខហ្នឹងមកវាធ្វើអីអត់បានទេបាទវេមកតែ2លេខហ្នឹងមក076 Grade 9883ដង086452122ខុសពីលេខហ្នឹងកុំហៅលេខកូដឲ្យសោះបាទហើយបើចង់ហៅលេខកូដលេខផ្សេងមើលក្នុងប្រអប់សារនិយាយតែប៉ុណ្្នឹងមកនេះបាទនិយាយតែប៉ុណ្្នឹងមកនេះអរគុណច្រើនបាទបាទសូមមើល S7A បានយកមកនៅ G6 បង78 A5 ស្អាតបង A5 ហ្នឹងស្អាតតែម្ដងមកណាបងអាចទិញនេះក៏បានដែរបាទយកនេះមួយខ្ញុំលក់ជូន62ដុល្លារទេបងអា Q8 2016 17 62ទេលក់ជូនមួយទៀតណាគេត្រូវការដាក់លេខបងបាទ Note 5 100ដុល្លារបងមកខ្ញុំទិញ Note 8
អបងឈ្មោះខាងក្រោយប្រើល្អណាស់បងកំពុងសំលុយដូចយកនៅ9អត់អីទេអូនមានលុយតិចតួចមកមកបងជួយសម្រួលឲ្យខ្វះបងតិចតួចក៏បានដែរអត់អូនឯងសងបងមិនបាច់ចាំបាច់បើកប្រាក់ខាងទេអូនឯងច្បាស់ថាអូនឯងមកសងបងបងយកការយកអីទាំងអស់បាទ62ដុល្លារ62ដុល្លារខ្លាចតែអតិជនអត់សងទេបាទអតិជនសងខ្ញុំមិនខ្លាចទេបងអើបាទអត់មានអីក៏បានដែរបងនិយាយត្រង់62ដុល្លារទេ Q នេះបាទជួយទិញគាត់ទៅអាទូរស័ព្ទគាត់ល្អល្អណាអឺខ្ញុំទិញ2គ្រឿងឲ្យល្អប្រើបាទអរគុណច្រើនបាទ F8 ក៏មានដែរបងណា F8 ស៊ីង2អត់មានទេបងអត់មានទេបងសម្លាញ់បាទអឺមាន64អត់ S7 មាន32ទេបងមានតែ32ទេបងប្រុសអត់មាន 64G ទេបាទហើយនឹង Q7 មានបង Q7 62ដុល្លារបាទខ្ញុំថាពេល10ហ្នឹងស៊ីមិនបានស៊ីតែមួយទេមិនមានចិត្ត Q សិច62ដុល្លារគេយកបានទៅហើយមិនមានចិត្តអើយតថ្លៃប្រខាច់យកស្អីបាទស្អាតតែមើលជួយអោយមិនមានចិត្តមួយបើមានណាអាចថ្លៃបាទម៉ួយសំណប់អីបាទម៉ួយគាត់ហ្នឹងបាទសិច plus គាត់លេខសិច plus មួយផងអរគុណច្រើនបង62069បងរៀបសេអតនអា J718 ក៏អស់ដែរបងមានតែ J4 plus J4 2018មានលូឲ្យបងតែ95ទេដាក់លេខមកបងមក S7 សុំមើលគេយកខ្ទេចបានទៅហើយ Q7 នេះ RAM 332បងណាលេខរៀងទីប្រហែលណា Q7 108បាន108 RAM 432បងអានេះ RAM RAM 3មិនដឹង RAM 4 32G 72ដុល្លារអត់ថ្លៃទេបងអត់ថ្លៃទេបាន08 220យកមួយស្អាតអត់បានទេបង230អានេះស្រីល្អ220បងលូអងៃប៉ុន្តែមិនប្រកាសថាស្អាតឬអមិញទេបាទខ្ញុំនិយាយមិញគឺស្អាតស្អាតតែម្ដងបាទលេខរៀងទី120ប្រភេទ A6 Plus ដែលមានតម្លៃធូរថ្លៃទេបងអាលក់ជូនបងតែ115ដុល្លារទេ115ដុល្លារ Q8 ហ្នឹងបាទលក់ឲ្យប្រាប់បងឲ្យតែ332បាទមកលក់ឲ្យតែ115ទេA6 Plus RAM 332G សម្រាប់128អត់មានទេបងប្រុសបាទបងណាត្រូវការ G3 បងលក់តែ38ដុល្លារទេ G3 RAM 332G G3 នេះខ្ញុំមានតែ4គ្រឿងទេចង់កស៊ូផ្អឹបជាប់នេះទាំងតែម្ដង121 38ដុល្លារ RAM 332ត្រូវការ G3 តាក់ទងមកនិតិចស៊ីម1ក៏បានស៊ីម2ក៏បានដែរបងផេងV30 Plus លំដាប់ការ៉េត A លើអាលំដាប់ការ៉េត A អូជួយវិចិត្រដាក់អាម៉ែ A អើ A ឲ្យអូខេបាទ Double A លើ A មកអានេះបងអើយបាទ135ដុល្លារទេ135បាទបង V30 ហ្នឹងបង130,000ដាក់តាមានបានអត់អីទេបងអត់យកការបង1ដុល្លារក៏អត់យកដែរឲ្យតែបងសងអត់យកការទេមកមកបងតើជួបខ្ញុំមិនដាក់មិនបានទៅជួបបុគ្គលិកខ្ញុំក៏ព្រមទេព្រោះគាត់ក្រោមខ្ញុំដែរតែខ្ញុំក៏ហ៊ានសម្រាប់ទេបាទបាទខ្ញុំមានការធានាល្អណាស់បងជួយទិញគាត់ទៅខ្ញុំទៅប្អូនខ្ញុំទិញបាន27គ្រឿងហើយចុំមកអូយ my god អរគុណច្រើនបងអាមានលុយយកទៅដល់តែអរប្រើបងបងអរគុណច្រើនបងអរគុណច្រើនបាទអរគុណច្រើនមែនតើមកមកនិយាយបានមានមោទនភាពភាសាបងប្អូនបានជួយជឿទូរស័ព្ទបាទខ្ញុំបាននឹងព្យាយាមមកបំពេញសេវាកម្មឲ្យល្អជាងនេះបន្ថែម
បាទជាពិសេសគឺសេវាដឹកជញ្ជូននិងសេវាផ្ញើតាមខេត្តអធិស្ឋានទោះយឺតយ៉ាវមានការខាត់បងមកខ្ញុំបានធានាផ្ទាល់បាត់គឺសងបង 100% បាត់មកដុល្លារក៏អត់ឲ្យបងខាតដែរបាទអញ្ចឹងអធិស្ឋានបងណាអញ្ចឹងផ្ញើតាមក្រុមហ៊ុន Carry លឿនមានទំនុកចិត្តយឺតយ៉ាវបន្តិចអត់បានខបងតំណែងមកក្រុមការងារក្រុមការងារទេទៅប្រាប់បងលេខតំណែងទៅបងវិញអត់បាត់ទេសម្រាប់បងបងដែលនៅតាមបាទដូចជាព្រះវិហារអដមានជ័យបាទនៅឆ្ងាយឆ្ងាយអធិស្ឋានពេលខ្លះផ្ញើបានតតែ2ថ្ងៃមិនដល់បាទទី1ខ្ញុំអត់បានដាក់តាក់ស៊ីទេខ្លាចញ៉ៃញ៉ៃខ្ញុំដាក់តាម GST ខ្ញុំដាក់តាមវរៈបុណ្យធម្មខ្ញុំដាក់តាមស៊ីបូណាបាទដាក់តាមក្រុមហ៊ុនផ្សេងផ្សេងអញ្ចឹងអធិស្ឋានបងណាខំខឹងម៉ាញ់នីតិអីបាត់បងម៉ាញ់នីតិអ្នកសងបងណានេះលក់ឲ្យតែ53ដុល្លារទេប្រភេទ RG 2019បងអានេះលក់តែ53ទេ X415បាននឹង X510 X510 X415 នេះលក់តែ48ទេបាទ V30 plus អូខេបាទយកមួយល្អស្អាតទៅយកមកនេះដាក់លេខនៅឲ្យបានគាត់នៅបាត់នៅអូខេអរគុណច្រើនមកបាទសិតយកមួយបាទសិតយកមួយបងអា88ដុល្លារបាទ S7X មានពណ៌ខ្មៅអត់មានទេបងហើយនុន8512សមដើមអើសំទោសបាទ128ខ្ញុំបងប្អូនសមដើមបងប្អូនសមដើមបងណា340កម្រិត A តែម្ដងថ្មីសម្រាប់បងដែលត្រូវការតម្លៃនេះគឺធានាជូនបងពិសេសជូនណាលក់តែ340ដុល្លារទេ340ជូនបាទបាននឹង J7 2017អេក្រង់អត់មានទេបង S8 មានបងតម្លៃធូរថ្លៃជូនបាទឥឡូវទៅទៀតបងតម្លៃធូរថ្លៃទៀតហើយបាទ123លក់តែ40ដុល្លារទេ123 Grand Tour 40ដុល្លារពណ៌សស្អាតបាទ40ដុល្លារទេ124មកម៉ាញ់នេះតិចផ្ដោជូនតែ42ដុល្លារទេបាទ42ដុល្លារថ្លៃនេះគឺល្អជូនពិសេសជូនហើយ42នេះបងប្រភេទបាទគេហៅថា X400 ប្រហែល X500 បង2017បាននឹងប្រភេទ model ទេ125លក់តែ45ដុល្លារទេបាទ125 45បាទតម្លៃធូរថ្លៃហើយនឹង126បាទ S8 តម្លៃមានមានណា S8 បង S8 ណា88ហ្នឹងចាក់ S8 ទៅណាហ៎អានេះតម្លៃល្អបងលក់ S8 plusអរគុណបងវិចិត្របាទអរគុណច្រើនបាទ7អស់ហើយបងអា7 108បាទសិចផ្លើ115បងមានគីឡូដែរបងអត់អីគេមានគីឡូទេបងអីគេពោអីបង X128G អត់មានទេបង X មានតែ64256បាទសៀវគាត់និយាយចឹងជំពាក់ម៉ាក់40ស្អែកមានលុយឲ្យអត់អីទេបងលីណាបាទអត់អីទេអរគុណច្រើនខ្វះតិចតួចបានមកអត់អីស្រាប់គ្នាឯងទេតិចតួចសំខាន់ឲ្យតបងសងមកអត់អីទេអត់មានទុកអីទុកអីទេបោះលី127 52ដុល្លារ52ដុល្លារអរគុណចាស់52ដុល្លារ iPhone 6យកមួយបងធីអរគុណណាបងណាបើយកពណ៌សជូនបង85ស្អាតខ្ចីញ៉ាញ់តែម្ដង Grade A បងស្អាតតែម្ដងណាយ៉ាបងអូ
អត់បានទិញទុកឲ្យ skin V10 1 V20 ត្រូវតាមយក V20 ដែរគាត់ skin V10 V20 ត្រូវតាមបងប្រហែលជាពួកគាត់អត់ដឹងរឿងហ្មងអើយបាទ31បងលក់តែ40ដុល្លារទេបងអានេះស្អាតមកណាសួរស្ដីបងតើ Vivo ដែលចេញបន្ទាប់ពីស៊េរីក្រោយគឺ Vivo ស្អីអត់ដែរស្គាល់ Vivo ទេមិនតិចអត់ដែរលក់ទេបងអធិស្ឋានខាតច្រើនណាបងអធិស្ឋានណាបងទិញភ្លាមខាត 40% បាទ149 45 ដុល្លារខ្ញុំអត់ហ៊ានលក់ទេខូចម៉ូយអស់បាទ45ដុល្លារខ្ញុំលក់ផ្ទាល់ឲ្យបងនិយាយធំពេលមួយឡាយគេយកណាគេយកមួយទៀតនេះកន់បាទនេះ38ដុល្លារទេបងខំជីកទៅដល់អូជំនឿម្ចាស់ស្រុកអូខេបងចាំតាក់តូនទៅវិញបាទ95មិញ S7 បងប្រុសបាទពេល10 plus អត់មានទេបាទ XS Max XS Max មានតម្លៃច្រើនបង XS Max បើបងយកខ្ញុំលក់ឲ្យធូរទេ XS Max បើបងយកលក់ឲ្យតែ750ទេ64 720 64 256 75ហ៎ពេល10 line ពេល10 line ណាគេ143 143ម៉ែអូពេល10 line អូខេចុងដឹងឯងយកដឹង143ហ្នឹងពេល10 line ចឹងខ្លាំងមែនណាអរគុណច្រើនបងបងដូចនៅពលានណាគាត់ទិញពណ៌ខ្មៅខ្ញុំដាក់គាត់យកពណ៌ខ្មៅនេះបាទ45 38ដុល្លារបាទ95 S7 បងមកលក់នៅខេត្តណានៅ City Mall អាងទឹកអូឡាំពិកស្តាតបងបាទសូមមើល S7 S7 95ដាក់លេខមកបងគេយកបាត់ទៅហើយដាក់តលេខមកបងអូនតាក់តងទៅស្អែកបាទ116 40ដុល្លារបង116 40ដុល្លារអឺផ្កាឈូក A77 ខ្ញុំមានពណ៌ខៀវបងពណ៌ផ្កាឈូកអត់អីទេបើបងយកខ្ញុំជួយរកអស់បាទលក់ iPad វិញយកបងមកមកបាទលក់ iPad ឥឡូវលក់តែ165ឯងមើលតាមហ្នឹងបើខាត10រៀលឯហ្នឹងអូខេខោ10រៀលថោកជាង10រៀលនៅលក់ទិញយកមកត្រូវការឲ្យភ្ញៀវដែរបាទតទៀតបងអឺបន្តមកទៀត133S10 plus S plus 64ចាំមើលរកឲ្យបងអានេះ54ដុល្លារ133 54ដុល្លារបាទ S10 5G Note 10 plus 5G ប្រអប់ថ្មីបងពណ៌ខ្មៅលើពណ៌សលក់ឲ្យបង750មកដល់កន្លែងចរចាចុះទៀតបាទអានេះគឺ139 X410 45ដុល្លារ45ដុល្លារបាទអញ្ចឹងមាន28ដុល្លារជូនទៀតបងត្រូវការ28ដុល្លារបង28ដុល្លារបងមកណូត8មិញ230ហើយខ្ញុំសៀនដល់ប្រកអរគុណច្រើនបាទ S10 Plus បាទលក់ឲ្យបង400ជាងទេបាទហើយនឹង Air 2 SIM ខ្ញុំមានតែ Air 2ហ្នឹងមានតែ Wi-Fi ទេ64បងតែ SIM 230បាទខ្ញុំមាន iPhone 8 2គ្រឿងបាទ64G បងអានេះតម្លៃតែ208ទេតែ grade A តែម្ដងហើយអឺវាមកពីគេហៅថាមកពីកូរ៉េបាទ208ទេ Note 9 512ពណ៌ខៀវមិញដាក់លេខនៅ Lisa ដាក់លេខនៅអូន S7H បាទអញ្ចឹងបងណាត្រូវការ208ទេបងអានឹងអេគីបស្អាតតែម្ដងបាទតម្លៃធូរថ្លៃតែម្ដងបងអឺ Six Plus Sinតែ plus in ក៏មានតម្លៃល្អដែរបើបងត្រូវការបងមកលក់ឲ្យធូរទេចូលទៅ
28យក2អូខេរាជនាតាក់តងទៅគាត់ស្អែកអឺអីគេនៅខាងនេះខ្សាច់ហ្នឹងឯងអូខេអរគុណចាំ V20 អត់មានទេអូនអស់ហើយបាទអញ្ចឹងលេខបន្តបាទខ្ញុំមានអាទូចនេះមួយបាទ35ដុល្លារបងណាត្រូវការដាក់លេខណា35មើលឲ្យហើយ35ណាខ្ញុំមានអាមួយនេះខ្ញុំលក់តែ33ដុល្លារទេ RG 32G 33បាទ33ដុល្លារបាទពេល10ផ្លើអត់មានទេបងអើយភ្លេចប្រាប់បងបាទ09512មាន350បាទហើយអានេះគឺ40ដុល្លារទេ K 120 134ហើយនឹង G class នេះតែ39ដុល្លារទេ39ដុល្លារបងបងដាក់លេខអត់មានអាវ៉ាន់ឲ្យណាអូមិនវិចិត្ររស់ឡើងវិញណាអូមកលេខទៀតណាត់វិញមិនវិចិត្រមកចាស់ដើរលេងណាដើរលេងណីបាទនេះ75ដុល្លារដាក់គាត់តម្លៃដូចគេដែរបាទ75ដុល្លារសិច plus sin 115អើយប៊ីបាយប៊ីបួយអានេះ30ដុល្លារទេបង30ដុល្លារប្រាប់ហើយ115សិច plus អូន33យកណាគេ33អូខេ33យកអរគុណណាបាទអញ្ចឹងនេះខ្ញុំដាក់ឲ្យខ្ញុំដាក់តែ75ទេបាទ RG ស្រីខ្ពស់2019 X420បាទ75ហើយនឹងអានេះ75ដែរ75ទាំងពីរបងអាប្រភេទ22ថ្លៃនេះ J ពួកអា J777 ហើយនឹង RG 2019ហើយនឹង RG នេះថោកមែនតើ30រៀលអើជីអេ77បាទនេះ30ដុល្លារទេបងឡានត្រូវការបាទដាក់លេខ30ដុល្លារអានេះលក់ឲ្យតែ75ដុល្លារទេបាទ75ដុល្លារបងមានកញ្ចប់អត់មានមកមៀបងលេខឲ្យលក់អរគុណបាទនេះ75ដុល្លារទេអូយបងប៉តេដល់ហើយបាទ75ដុល្លារទេអានេះ40ដុល្លារបាទណាបាទ40រៀលហើយអត់អឺជីទូចនេះ39ដុល្លារអឺជីខ្លះ iPad មានស៊ីមកបានយកមក live ទេបងអានេះអានេះ35អា on file ហើយនឹង Huawei នេះលក់អត់ដែរលក់ចេញមកអានេះ75រៀលទេ Huawei អេក្រង់ធំនេះ33យកខ្ញុំដឹងហើយបង33ខ្ញុំទុកឲ្យហើយបាទអញ្ចឹងខ្ញុំមានអាធូថ្លៃនេះទៀត28រៀលមក28អឺ22រៀលអឺបាទទូថ្លៃនេះ22បាទទិញថៃនៅថៃទិញបានទិញបានអូនផ្ញើលុយមកអានេះ30រៀលទេបង30រៀលអីជីនេះបងមួយក៏យកកាដូសេរីម៉ាក់ផ្សេងបាទអញ្ចឹង30រៀលទេបងណា30រៀល22បាទទិញកន្លែងបងមានប្រម៉ូសិនទេបងមានប្រម៉ូសិនឥឡូវអ៊ំទូកឲ្យក៏ប្រម៉ូសិច plus មានអូន115អូនបងប្រុសអូនប្រុសបាយលុយគេបាយលុយហ្នឹងឯងបាទ
ហើយទៅបន្តទៀតបងអានេះ Grand Mix Grand Mix នេះលក់ឲ្យបងសរសៃ5ទេបាទ75គាត់ប្រហែលជាយកអា J7 អាហ្នឹងមួយហើយហ្នឹងអានេះសុខសិនសុខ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 75ច្រើនណាអឺបងហ្នឹងគាត់រៀងប្រហែលបន្តិចខ្ញុំស្គាល់គាត់គាត់ដូចជានៅខាងបើមិនព្រះវិហារនៅខាងរតនគិរីម្ដងម្ដងគិរីហើយរតនគិរីជាងគាត់លេខគាត់មួយ special ជូនណាហើយតែជួគាត់ច្បាស់លាស់ហើយអីវ៉ាន់គាត់ពេលទិញទៅតែឲ្យគាត់ហៅពួកគាត់ទៅការបានគាត់ទៅការច្បាស់លាស់នឹងគាត់គាត់ទៅការនេះគាត់ទៅការតែឲ្យហៅព្រោះឯមុនដូចជាមានបញ្ហាស្អីទេបាទប៉ុន្តែអត់អីទេការយកច្រឡំទិញទួចបានផ្សះផ្សាគ្នាវិញហើយខ្ញុំអត់ចាំអីទេខ្ញុំចាំរូបប៉ាគាត់ពីអ្នកប្តីប្រពន្ធខ្ញុំហត់ចង្ងប់កណ្ដងខ្ញុំហត់មែនតើណាម្ដងខ្ញុំយកបានដាក់ខារីហត់មែនតើហត់តាត់បានស៊ីបាយមកគាត់ខមកនិយាយមិនទេប្រាប់គាត់វិញថាអត់ធ្វើថាខ្ញុំសេវាអន់អត់ឲ្យធ្វើយ៉ាងទេខ្ញុំអត់ចង់បានពាក្យថាខ្ញុំសេវាអន់ទេបងដោយសារខ្ញុំរងឲ្យហត់ណាស់បើខ្ញុំអត់សេវាខ្ញុំអត់ប៉ុណ្ណឹងខ្ញុំអត់ឡាយលក់ទៀតទេបងខ្ញុំដេកបាត់ហើយខ្ញុំបោះដុំក៏បានដែរបងឯបានហ្នឹងមិនខ្ញុំភ្លឺទេបងខ្ញុំនិយាយត្រង់តែនឹងកន្លែងហ្នឹងខ្ញុំបោះដុំបានដៃពីរយ៉ាងច្រើនខុសត្រូវទីតួទៀតមូលហេតុតែខ្ញុំអត់បោះដុំខ្ញុំនិយាយដដែលដដែលជាដដែលជាដដែលគឺខ្ញុំចង់ឲ្យបងនៅខេត្តហ្នឹងឯងបានយកទៅលក់បន្តអឺបានយកទៅប្រើបន្តចង់ឲ្យបងបងមានលុយនៅធ្វើការកម្មកកកម្មការនេះឲ្យគាត់មានទូរស័ព្ទថាច់ប្រើមានទូរស័ព្ទអ៊ីនធឺណិតប្រើមានទូរស័ព្ទល្អប្រើជាជាងមានលុយហើយ2 3 4 500ទៅទិញអាទូរស័ព្ទចិនអស់300 400ដុល្លារប្រើមិនបានទូរស័ព្ទកូរ៉េ2 300ផងបាទស្មាតោះខ្ញុំនិយាយឲ្យប៉ះពាល់មួយណាទេខ្ញុំទូនិយាយឲ្យទៀងត្រង់ឲ្យយល់បាទបងបងគាត់អត់ស្ូវមានចំណេះដឹងពាក់ព័ន្ធនឹងទូរស័ព្ទទេបងបងកម្មការនេះឬក៏ផ្សេងផ្សេងនៅមួយចំនួនទូចទេណាបាទហើយសម្រាប់បុកម៉ែបងប្អូននៅខេត្តគាត់តែស្គាល់ទេបងគាត់ឲ្យអីគាត់យកនឹងហើយគាត់នឹងមានលុយទេទិញធ្វើស្រែធ្វើចការធ្វើស្រូវមកបានទិញបានតម្លៃនឹងបាទសូមអត់បានសូមអត់បានខមមិនបន្តិចសូមពេលម្លេះបាទគឺនិយាយចេញពីចិត្តអញ្ចឹងមូលហេតុបាញ់បន្តិចគឺមានតែពីរទេបាទទី1គឺលក់ដើម្បីយកលុយបាទទី2ដើម្បីជួយបងប្អូននៅតាមបណ្ដាខេត្តអត់ទូចំណាញ់តិចចំណាញ់ច្រើនទី3សម្រាប់បងបងនៅភ្នំពេញគឺបានតម្លៃល្អហើយបានមើលផ្ទាល់ផ្ទាល់គឺល្អច្រើនហើយបានស្អាតយកគេបាទអញ្ចឹងគឺ Huawei បាទចាំមើលខ្ញុំ check ជូនបងបន្ថែមល្អចាំខ្ញុំផ្ញើទៅណាអញ្ចឹងបញ្ជាក់ជូនបន្តិចបងនេះគឺបានឲ្យ33បងខ្ញុំដឹងហើយខ្ញុំទុកឲ្យបងហើយបងប្រុស33និង32ជីបងទិញ33បើបាននេះខ្ញុំកោមួយជាងក៏បានហ្នឹងដើរស្រាប់ទៀតអើជីទូយើងយកឲ្យមើលអត់បានទេគ្មានពីណាគេលក់ម្ដងចំណាញ់2 3ដុល្លារនេះបងស្មាតហ្វូនបងឡាសួរមានតែហាងខ្ញុំទេអ្នកស្អប់ខ្ញុំក៏ច្រើនដែរហាងទូរស័ព្ទនេះបង33ហ៎បងមកទិញបានខ្ញុំតាស្រាប់មកអញ្ចឹងស្វែងក្បាលមកទិញសក់ដើមបាទខ្ញុំនិយាយត្រង់ទី1ខ្ញុំចង់ឲ្យបងប្អូននៅតាមខេត្តគាត់ប្រើទី2គឺចង់បងវល់ខួរក្បាលខ្មែរហ្នឹងឲ្យគិតពីបច្ចេកវិទ្យាល្អល្អឲ្យគាត់គិតពីតំណែងដែលគាត់ត្រូវយកឲ្យគាត់ចំណេញធ្វើអ្វីដែលចំណេញធ្វើអ្វីដែលទទួលបានផល
បងដឹងទូរស័ព្ទខ្លះជាង300ដុល្លារប៉ុន្តែនៅពេលដោះម៉ាស៊ីនមកម៉ាស៊ីនដល់ប៉ុណ្ណាប៉ុណ្ណាដែរបាទវាអត់ត្រូវ quality វាពាក់ព័ន្ធនឹងតម្លៃអញ្ចឹងគេសិក្សាមើលលើទីផ្សារពាក់ព័ន្ធទៅនឹងមួយណាតម្លៃមួយណាគេយកតែប៉ុណ្្នឹងឯងបងអើយសួរអត់ឆ្លើយសោះ iPhone 5 iPhone 5អស់ហើយអូន iPhone 5បើមានបងលក់តែ30ហើយ G Pro 2មានបង38 S7 គេយកអស់ហើយ A8 16នឹងមានបងលក់ឲ្យបងតា80ដុល្លារទេបាទ Nova CE Korea នៅសំដានបង125បាទអញ្ចឹងវល់មកខ្ញុំបង្ហាញជូនបន្តិចបាទគឺក៏ចង់ឲ្យបងៗនៅតាមបណ្ដាខេត្តហ្នឹងទូរស័ព្ទថាជួយឲ្យលក់ហ្នឹងអត់ចំណាញ់ទេសួរអញ្ចឹងទៅអីគឺចំណាញ់បងចំណាញ់ក៏ប៉ុន្តែទប់ទៅនឹងខាតទៅវិញក៏ប្រហាក់ប្រហែលគ្នាដែរចំណាញ់ខ្លះខាតខ្លះរួចខ្លួនខ្លះដាច់ខ្លះបងៗជួយទិញម៉ាកផ្សេងផ្សេងខ្លះបានចំណាញ់យកហ្នឹងយកមកចំណាញ់មកបាទទូថ្លៃនេះបងអើយកុំនឹងខំមិនងាយចំណាញ់បានប្រហែលទេសំខាន់បងទិញទៅមិនស្រួលបងយកទៅលក់ឲ្យតាមហាងឬក៏លក់ឲ្យអ្នកស្គាល់គ្នានឹងបានចំណេញទៀតហើយបើខូចបងយកម្ដងមកបន្តិចធានាជូនតាមត្រូវទោះបី30ដុល្លារក៏ខ្ញុំចេញបង8 10ដុល្លារក៏ខ្ញុំចេញបងឲ្យគេដែរខ្ញុំអត់ដែរអត់ចេញបងឲ្យទេបាទអញ្ចឹងអស់ហើយតែប៉ុណ្ណេះ146តែ38ដុល្លារទេបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានច្រើនអូម៉ូតូដុល្លារនេះលក់អត់ចេញហ្មងមកម៉ូតូឡាននេះលក់115ហើយថ្ងៃនេះខ្ញុំលក់តែ105ដុល្លារទេខ្ជិលទុកឈឺក្បាលឈឺក្បាលមែនតើមកអានេះខ្ញុំកាត់គេមកដូចជា100បើមិន135បើមិន135នេះ100ម៉ានតែឥឡូវខ្ញុំលក់អត់ចាញ់នេះខ្ញុំលក់តែ100ដុល្លារទេបាទអរគុណច្រើនមកជួយគ្រប់គ្រងបាទគេយកអស់ឲ្យបងអើយអា A316 បាទបងដាក់លេខមកខ្ញុំជួយរកឲ្យបងអញខ្ញុំលក់100ដុល្លារជូនបងតោះហោតាអឺអីម៉ូតូឡាម៉ែវិញនេះទុកតៃទេអូអាយអមយកបានបាត់ដងណូត FE ផងបាទ80ដុល្លារបានអត់អត់បានទេអូនជពាក់សិនបានលក់ឲ្យ85បាទនេះខ្ញុំលក់ឲ្យបង100ដុល្លារទេអឺប្រភេទម៉ូតូដុល្លារស្អីគេទេបាទអស់ថ្មហើយលក់តែ100ដុល្លារទេត្រូវការដាក់លេខ A77 មិញលក់បង103បង103ដុល្លារបាទអញ្ចឹងគណៈពេលនេះ400 view ហើយសម្រាប់បងបងហើយក៏ចូលអត្រិតយប់ជ្រៅដែរបាទខ្ញុំបង្ហាញជូនប្រភេទ iPhone បន្តិចអញ្ចឹងបងប្អូនណាមើលតន់មើលណាបាទ Tab នេះខ្ញុំលក់ជូនបងតម្លៃល្អបង145ត្រូវទេ145ខ្ញុំលក់រៀង145ខ្ញុំលក់ធូរថ្លៃទេ125ម៉ូតូឡាន100ណាបាទតើខាតទេមិនទេចំណាញ់អត់ទេខាតទេអូខេឆ្លាតអឺ100អឺ45បាទ145ហ្នឹងគឺតម្លៃល្អបាទ145លក់ជូន125អើខ្ញុំនិយាយរឿងតិចបងណាពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅបាទអញ្ចឹងបងប្អូនទាំងអស់តែងតែនិយាយថាគេសារឆ្លាតណាកូននឹងវៃកូននឹងចេះណាកូននឹងឆ្លាតកូននឹងប្រកែកូននឹងអីបាទសុបាយចិត្តណាស់អរណាស់បាទប៉ុន្តែបើសិនគេនិយាយថាកូននឹងងងណាកូននឹងភ្លើកូននឹងឈួតគឺខឹងគេមនុស្ស100ទាំង100ទាំង10ទាំង10បាទអញ្ចឹងមិនតិចថ្ងៃនេះចែករំលែកបងប្អូនបន្តិច
បានចំពោះការរកស៊ីបងប្អូនមិនអាចឆ្លាតពេកទេបើបងប្អូនឆ្លាតទាំង 100% គឺបងប្អូនមិនអាចខ្លាចជាអ្នកមានទេមិនអាចខ្លាចជាអ្នកមានមិនអាចខ្លាចជា businessman មិនអាចខ្លាចជាអ្នកខ្លាំងបានទេតែបើសិនជាបងប្អូនល្ងងឬក៏បងប្អូនគេហៅភ្លើល្ងងឡប់ឲ្យគេបោកឲ្យគេកោអាហ្នឹងគឺបងប្អូនអូតូម៉ាទិកគឺក្រតែម្ដងប៉ុន្តែមនុស្សប្រកាសថាមនុស្សល្ងងមនុស្សហ្នឹងគឺគាត់អត្តមត្ថភាពក្រសុំទោសតែម្ដងអត់និយាយប៉ះពាល់បងប្អូនណាទេក្រតែបបពិសោធន៍ចែករំលែកបាទអញ្ចឹងសម្រាប់បងប្អូនដែលចេះខ្លាំងពេកចេះជ្រុលពេកគឺខ្ញុំមិនទសារទេខ្ញុំមិនទសារតែគាត់ឆ្លាតបន្តែខ្ញុំគាត់ថាបើឯងចេះបើឯងល្អបើឯងប្រកែមែនទទួលស្គាល់សួរថាចុះអ្នកគេដែលគាត់ slow គាត់មិនមាត់គាត់ឆោតគាត់ចាញ់ងាយចាញ់បោកគេសួរថាគាត់ល្ងងមែនមែនទេថាអធិធគាត់គឺជាមនុស្សត្រង់បាទអញ្ចឹងមនុស្សដែលគាត់គេហៅថាចូលអាវគ្គទី2ដែលខ្ញុំនិយាយមិញហ្នឹងគឺគាត់ពាក្យច្រើនគាត់គឺជីវភាពគាត់មិនសូវជាធូរធារល្អប្រហែលទេលក្ខណ៍បាយជាងអ្នកដែលគាត់គេកោមិនបានគេកេងមិនបានគាត់ត្រូវតែខ្សែលើគេគាត់ត្រូវចំណាញ់លើគេគាត់ត្រូវតែធ្វើបាបគេគាត់ត្រូវតែមានខួរក្បាលមួយគឺនៅលើគេតែម្ដងមនុស្សបែបនេះក៏មិនប្រកាសថាមានដែរបើមានក៏គេអត់ចូលចិត្តគាត់ដែរហើយក៏គ្មានអ្នកណារស់ស៊ីជាមួយគាត់ដែរក៏គ្មានអ្នកណារស់ស៊ីជាមួយគាត់ដែរចំពោះអ្នកប្រភេទទី1អ្នកប្រភេទទី2គឺគេស្រឡាញ់គេចូលចិត្តច្រើនគេថា slow គេថាល្អក៏ប៉ុន្តែភាកច្រើនទៅផ្ទះគាត់គឺមន់គោមន់អីត្រៃអីហ្នឹងគាត់បេះបោចអស់ហើយមានអីផ្ញើមកហើយបាទមនុស្សបែបហ្នឹងបាទបានគេថាមានស្អីផ្ញើមានសាច់គោផ្ញើតែគោមានបាយផ្ញើបាយមានមន់ផ្ញើមន់បាទក៏ប៉ុន្តែលក់នៅណាបងសួរអត់ឆ្លើយសោះសម្លាញ់លក់នៅ City Mall បងអាងទឹកអូឡាំពិកស្តាតបាន125មកស្អាតប្រអប់បាទគាត់យកអត់ដែរបាទអរគុណច្រើនបងចាំមើលថែមជូនកដោជូនបងបាទអញ្ចឹងកន្លែងមកមើលអ្នកដែរប្រភេទទី3មនុស្សទី3គឺមនុស្សដែលឆ្លាតក្នុងពេលដែលត្រូវតែឆ្លាតពេលខ្លះដឹងតែគេខ្សែលើពេលខ្លះដឹងតែគេលក់ថ្លៃគេចំណេញលើខ្លួនឯងក៏ខ្លួនឯងនៅតែឲ្យគេចំណេញលើដែរបាទអញ្ចឹងចំណែកឆ្លាតខ្លះក៏កលៈទេសៈដែលត្រូវឆ្លាតនៅពេលដែលត្រូវធ្វើល្ងងខ្លះក៏ត្រូវតែធ្វើកលៈទេសៈធ្វើល្ងងអញ្ចឹងមនុស្សទី3គេហៅថាមនុស្សចេះមើលកលៈទេសៈចេះមើលពេលវេលាត្រូវអាកាសដែលត្រូវឆ្លាតឧទាហរណ៍តម្លៃឡានហ្នឹងឧទាហរណ៍ថាតម្លៃនេះខ្ញុំលក់100ដូចមកយកម៉ូតូឡានមកមកបាទខ្ញុំលើឧទាហរណ៍ម៉ូតូដុល្លារនេះខ្ញុំបងប្អូនស្គាល់ឃើញខ្ញុំឡាយខ្ញុំលក់135ឥឡូវខ្ញុំបង្ហាញជូនឲ្យបងប្អូនមើលបន្តិចគ្រាន់តែថាទៅអាយសប៉ែដល់បងឥឡូវឲ្យទៅប៉ែតិចចុះបាទបងប្អូនខ្ញុំចុះប្រហែលដងហ៎បាទខ្ញុំចុះចេះ135ត្រូវហ៎មានអ្នកមើលឲ្យម៉ូតូដុល្លារហ្នឹងបើមិនចឹងខែវីដេអូក្រោយបន្តមកទៀតមានអ្នកតហោហែក៏មានអ្នកឲ្យ120 115 100ដែរតែខ្ញុំអត់លួយបន្ទាប់មកខ្ញុំចុះមក125នេះបាទចុះ125បន្ទាប់ពីចុះ125មកខ្ញុំចុះ115បាទខ្ញុំចុះ115ប៉ុន្តែមនុស្សតេតើច្រើនណាស់តើខ្ញុំចុះ100បងមួយមាញ់ឈ្មោះអីគេបាទប៊ីលីលីណាបងនឹងគាត់យក
បាទគាត់យកបានន័យថាគាត់មិនមែនជាមនុស្សឆ្លាតហើយក៏គាត់មិនមែនជាមនុស្សល្ងង់ដែរគឺមនុស្សគាត់គិតថាអានឹងក្រុមហាងឆេងហីអានឹងអញទិញចំណាញ់ហីអញទិញយកប្រើគឺល្អពីព្រោះវាលក់តាម135ប៉ុន្តែមនុស្សដែលគេហៅថាឆ្លាតហ្មងហ่ะដឹងគាត់គិតមកទេគាត់ថាអញ្ចឹងគាត់ថា90បានហើយបងគាត់ថា90បានហើយមនុស្សបានហ្នឹងខ្ញុំស្អប់បំផុតបងប្អូនមកខ្ញុំស្អប់បំផុតតួខ្ញុំក្រខ្ញុំមានប៉ុណ្ណាក៏ខ្ញុំមិនលក់ឲ្យដែរបងប្អូនមើលនេះ135គេហាយចោលណា125គេហាយចោល115គេហាយចោលគេលក់ឲ្យតែ100ទេបងប្អូនទៅធ្វើដូចមនុស្សដែលទិញ100នេះមិនបាច់ដល់ថ្លៃពីព្រោះវាក្រុមហាងឆេងនេះបើបងតាក់ទៅតែបន្តិចគេយកបាត់បងស្ដាយក្រោយកុំតតថ្លៃឱកាសមានយកទៅឱកាសល្អឲ្យយកមកចំណេញហើយមនុស្ស104 5 6 7 800នាក់អត់យកទេតែបងបានមុនគេបន្ទាប់ពីអ្នកដាក់លេងនឹងហើយបងយកទិញហើយបងយកទៅលក់ឲ្យគាត់នឹងវិញបងខ្ញុំមានមិនអាចយកអត់ខ្ញុំលក់ឲ្យ110ស្អាតហើយបងស្រួលប្រើខ្ញុំឆែកលេខកូដឲ្យសិនហើយមើលតាម Facebook ព្រោះយើង add friend គាត់បានយើងអាចក្រណងលេខអ្នកដែលដាក់ពីក្រុមយើងបានអានឹងឲ្យអ្នក business អានឹងឲ្យមនុស្សដែលឆ្លាតមនុស្សដែលគេហៅថាចេះមើលកលៈទេសៈទៅតែយកប៉ុន្តែមនុស្សឲ្យ90នេះបងមិនអាចរាប់ទេជឿខ្ញុំបើបងឯងដាក់ឲ្យគាត់90ទៀតឧទាហរណ៍ថាខ្ញុំលក់តែ90ទេមួយអ្នកមឹងប្រហែលទៅតឲ្យ80ទៀតមួយអ្នកហ្នឹងគឺតាក់ទៅគិតថាខ្លាំងគេចំណាញ់ខ្លាចគេទៀបខ្លាចគេស៊ីពីលើខ្លាចគេចង់បានគិតខុសហើយបងខ្ញុំទិញអីវ៉ាន់គេបងឲ្យតែគេអូខេខ្ញុំប្រាប់បងខ្ញុំទិញគេតើ V30 ទេគេដាក់ឲ្យខ្ញុំ V30 plus ខ្ញុំតគេអត់ខ្ញុំដាក់បងឲ្យឡើង5មៀលទៅខ្ញុំឲ្យបងចំណាញ់5មៀលប៉ុន្តែ V30 និង V30 plus ខុសគ្នា$15ខុសគ្នា$15លើទីផ្សារហេតុអីខ្ញុំសុខគិតឲ្យគេឡើង$5ឧទាហរណ៍ខ្ញុំទិញគេមកតាម110ទេខ្ញុំ115ខ្ញុំបូកគេ$5 120ណាខ្ញុំបូកគេ$15តែគេលក់ឲ្យខ្ញុំតែប៉ុណ្្នឹងឯងប៉ណ្ណឹងខ្ញុំថាបងយក5មីលីលីត្រទៅបងខ្ញុំឲ្យបងឯងខ្ញុំឲ្យបងឯងខ្ញុំបរៀនបងប្អូនបន្តិចណាសុំទោសខន្តីអ្វីទោសមិនមែនគ្រូអីទេបាទសុំទោសមិនបានលក់ប៉ុន្តែអានេះគឺចង់បង្ហាញជូនបងប្អូនតិច120បងប្អូនបងប្អូនគុណនឹង$15ណាអានឹងខ្ញុំលក់ឡាយផង$15បងប្អូនគុណនឹងគិតថា150ដើមនេះបងប្អូនឃើញប៉ុន្មានហើយបាទ1500ចូល$2000សួរបងប្អូនសុំចេកម៉ាមួយដុល្លារមកផឹកទឹកបានទេសុំចេកម៉ាមួយដុល្លារមកចាយបានទេសុំគេហៅថាពូទីនបាទអ្នកមហាសេដ្ឋីអ្នកមានអ្នកមានសូមអញសូមចាយមួយដុល្លារផឹកទឹកសូមចាយមួយដុល្លារស៊ីបាយព្រឹកលុយបោះគេក្នុងកប៉ៅមួយដុល្លាររាប់សិបលានដុល្លារគេបងមិនស្មើបងឯងមានមួយដុល្លារនៅក្នុងដៃទេបងឯងយកមួយដុល្លារហ្នឹងឯងយកទៅចាយទិញទឹក1000ស៊ីបាយសូម1500ទិញស្អីផ្សេងផ្សេងផ្សេង1000 1500ទៀតបានប៉ុន្តែបងឯងសូមចេកមួយដុល្លារសូមពូទីនមួយដុល្លារសុំអុកញ៉ានេះមួយដុល្លារសុំគេអត់ឲ្យបងទេគេអត់ដឹងបងក្រអត់ដឹងបងមានទេសួរតាមមុខមាត់បងទៅទៅសុភ័ក្រសុំគេគេឲ្យអត់
ថាមិនបានអត់អត់អត់ពីការដៃអត់ពីការជាងគេឲ្យហើយបើគេឲ្យគេឲ្យតែ500លើខ្មែរទេបងកុំដល់ខឹងបានដុល្លារឱកាសយើងទៅចាប់ឲ្យបានកុំចោលឱកាសឲ្យសោះខ្ញុំផ្ដាំហើយបើឃើញថោកយកទៅកុំតថ្លៃតឆៃច្រែមច្រំបានគេហើយជឿខ្ញុំទៅមិនខុសទេអរគុណច្រើនចូលប្រធានបទយើងវិញណាបាទខ្ញុំទៅទិញដល់ហាងឲ្យបងប្រមោះសិនអីខ្លះបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនតែប៉ុណ្្នឹងទេខ្ញុំអត់មានមានបំណងបាទឈាននេះឬក៏មានបំណងបំបាក់អ្នកណាឬក៏មានបំណងធ្វើបាបអ្នកណាទេខ្ញុំគ្រាន់តែចែករំលែក business របស់ខ្ញុំខ្ញុំរកស៊ីជាមួយមេខ្ញុំមេខ្ញុំថាគាត់សកថានេះនឹងក៏ហើយក៏ថាខ្ញុំថាផាន់ណាល្ងងគាត់មើល2ឆ្នាំមិនដឹងថាខ្ញុំមនុស្សបែបណាបាទខ្ញុំមកស៊ីមកគាត់ខ្ញុំសុខគិតឲ្យគាត់ចំណាញ់លើខ្ញុំនេះខ្ញុំខ្ញុំដឹងរឿងទាំងអស់ក៏ប៉ុន្តែសួរថាខ្ញុំចេះបានអីមកវិញខ្ញុំជន់ខាងម៉ែខ្លួនឯងហ្នឹងអញ្ចឹងពេលខ្លះយើងត្រូវចេះផ្ដល់ឱកាសឲ្យយើងគេឲ្យលុយយើងក្បាលយើងរាប់សិបម៉ឺនរាប់ស៊ីបងសួរថាយើងនៅខ្ចីលុយម្ដាយយើង10000ពុកយើង10000ដុល្លារគេអត់គាត់ឲ្យអត់នៅពេលដែលយើងមិនធាន់មានមុខរបរច្បាស់លាស់គាត់អត់ទេសម្រាប់អ្នកដែលមានឪពុកម្ដាយគេមានលទ្ធភាពអូខេចុះសម្រាប់ខ្ញុំអត់មានលទ្ធភាពឪពុកម្ដាយខ្ញុំមានលទ្ធភាពផ្ដល់ឲ្យខ្ញុំនោះសួរថាតើខ្ញុំទៅដល់ណែណាខ្ញុំមានតែពឹងគាត់ទាំង100000 50000 50000 100000សួរថាបងលុយហ្នឹងសួរគេទុកនៅយើងរស់ស៊ីហ៎បងបាទអញ្ចឹងពេលខ្លះឱកាសបងចាប់ឲ្យបានកុំចោលឱកាសឲ្យសោះអញ្ចឹងទៅវិញទៅតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំវិលមកវិញហើយសម្រាប់បងបងថ្ងៃនេះអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ជូនហើយខ្ញុំចាប់ផ្ដើមបង្ហាញជូន iPhone X ក៏ប៉ុន្តែខ្ញុំអត់បានប្រាប់អត់បិទតម្លៃទេប៉ុន្តែខ្ញុំប្រាប់តម្លៃតែម្ដងអញ្ចឹងបងអាចទិញបានលេខ7នេះ iPhone X បង iPhone X ក្រាក់ធម្មតាៗនិយាយតាមបាទ iPhone X លេខ7បងលក់ឲ្យបងតា270ដុល្លារទេបាទបាទមិននិយាយត្រឹមត្រូវណាស់អូខេបាទលេខ8នេះផ្ដល់ជូនបងស្អាតជាងបន្តិចបងណាបាទ208 iPhone X មិនតិចទៅ iPhone X ដល់ 256G បងអាបិនចេះ256 256នេះលក់ជូនបងតា310-320ទេ Sony មានទៀតអត់មានមកមានដាក់មកបាទលេខ12 iPhone X បងស្អាតក្រេត A បាទ515ណា515នឹង iPhone X បងណាអានេះលក់តែ505ដុល្លារទេបង505ដុល្លារ10.64ដូចយកអត់មានទេបង 128G មកថៃក៏អត់ទេទេស្មាននេះលេង Facebook មួយសងសាទៀតបាទលេខ11បងបាទលេខ11នេះគឺលក់ឲ្យបងតម្លៃត្រឹមតែ85ដុល្លារទេ85ដុល្លារបងបាទឱកាសមកកុំចេញច្រំបងយកទៅមិនខុសទេបាទលេខ33បងអានេះ X បងណា X នេះក្រេត A ស្អាតបង530បង530ថ្មីត្មងបាទថ្មីក្រេត A បាទ530ដុល្លារលេខ13បងបន្តមកទៀតលេខ14លេខ14នេះបងបើយកលក់ឲ្យតែ505ដុល្លារទេបង505ដុល្លារ S7 ក៏មានដែរបាទល្អបងល្អបងនិយាយត្រូវណាស់បងសម្លាញ់បាទឱកាសមានកុំប្រឡែងខុសតាមនាទីទេបងខ្ញុំលេងនេះគឺលេងដូចគ្នាបាទអ្នកដែលគេចាំមើលគេច្រឡឹងមកអត់ថាឡាយម៉ានអូខេបឹបបើបងនៅតថ្លៃគេយកបានដូចម៉េចវិចិត្រចឹងឃើញទេ62សុំគេ60គេយកមុនបានដាក់60ហ្នឹងវល់តែគិតបើអត់គិតអូខេបានបាត់ហើយ
29បង208កុំតាក់ទៅបើតាក់ទៅកុំធ្វើបើធ្វើកុំតាក់ទៅបើច្បាស់កុំយកបើយកហើយកុំស្ដាយនិយាយអញ្ចឹងហ្មងហើយមួយទៀតឲ្យខ្ញុំបង្ហាញជូនបន្តិចអ្នកទាំងអស់គ្នាជាទូទៅតែងតែបន្ទោសខ្លួនឯងប៉ុន្តែតែលើកទឹកចិត្តខ្លួនឯងនេះបាទពេលតែខ្លួនឯងធ្វើខុសអញមិនគួរធ្វើអញ្ចឹងទេអញធ្វើអញ្ចឹងខុសអញធ្វើគួរទេអញធ្វើអញ្ចឹងខុសប៉ុន្តែនៅពេលដែលខ្លួនឯងធ្វើល្អអត់លើកទឹកចិត្តខ្លួនឯងអត់ថាអត់ទិញកដោខ្លួនឯងអត់សប្បាយខ្លួនឯងហ្នឹងខ្លួនអញថ្ងៃនេះធ្វើល្អណាស់សប្បាយណាស់អញត្រូវតែទិញឧទាហរណ៍ថាទិញទិញខ្សែដៃមួយពាក់ឧទាហរណ៍ទេណាបាទរកដូចថាខែហ្នឹងបាន $10,000ឧទាហរណ៍ទិញខ្សែដៃ$1,000ពាក់ចាប់បងខែហ្នឹងខាតបាក់ទឹកចិត្តអត់ត្រូវអាហ្នឹងក៏អូខ្ញុំលើកឧទាហរណ៍នេះរឿងធំពេកលើកទៅអាមកមកបាទបញ្ហាផ្សេងផ្សេងយើងបន្ទោសខ្លួនឯងអើយស្ដាយខុសមិនគួរធ្វើចង្អាយយកស្ដាយប៉ុន្តែនៅពេលខ្លួនឯងធ្វើល្អធ្វើត្រូវត្រូវលើកទឹកចិត្តខ្លួនឯងនៅពេលយើងលើកទឹកខ្លួននេះយើងធ្វើតទៀតបាទលេខ30បាទនេះ256 320ដុល្លារបាទលេខ11ពីណាគេយកអត់លេខ11ក៏ដែរអូខេបាទលេខ17បងលេខ17នេះកូនខ្នងបាទលក់ឲ្យបង8ផ្លើបាទលក់ឲ្យតែ390ទេបាទ390នេះសុំមើលបន្តិចអត់មានទេសូនីមានម្ដងទៀតសូនីសិតប៉ៃបងឯងយកលក់ឲ្យតែ60ដុល្លារទេបងអូអានេះស្អាតទេបងអើយ410បាទ8ផ្លើ410 119យកខ្មៅរត់អរគុណចាស់អឺឯ15G បងណា28បាទ765 12បាទ x បង x x មិនហ្នឹង113មើលបន្តិច113ស្អាតបងបាច់មើលឯងថ្មីហ្មងតានីជូនបាទលេខ70 x បងផ្ដោជូនបងតា530ទេអានេះថ្មីហ្មងបងការ៉េតថ្មីថ្មីតែម្ដងអា530ដុល្លារបាទ119យកខ្មៅអរគុណច្រើនបាទនឹងប្រភេទ iPhone 8នេះបងអានេះ280ដុល្លារបាទ 64G បាទសវែនក៏មានដែរបងសវែនលក់ឲ្យបង109បាទអរគុណច្រើនលោកគ្រូមេរៀនល្អល្អអរគុណច្រើនបាទបាទបើភាកច្រើននិយាយខុសអត់ទៅត្រូវទេបាទ62លក់ឲ្យតែ285ទេបងអានេះសវែន plus 32គុំតាក់ទៅធ្វើជា business man ធ្វើជានេះតាក់ទៅយឺតជាងគេភាកហ៊ុនដូចការអូស៊ីខុសបន្តិចចប់បាទអានេះ 32G បងអានេះសវែន plus 32 310ដុល្លារបាទ310ដុល្លារ 32G លេខ66បាទគុំតាក់ទៅឲ្យសោះបងប្រុសបើថាគុំអីសឹកកាត់ដាចាញ់បាច់មើលមកណាហើយដាក់អង្គទៅអញធ្វើមិនបាទអញ្ចឹងបាទទៅទៀតបងទៅទៀតបាទលេខ20បងអូ XS ស្អាតស្អាតមកបាទលេខ20នេះលក់ឲ្យធូរទេបងណាបាទលេខ20បើបងយក360ទេបាទ360បងបាទនេះ iPhone 8 Plus ហើយនឹង iPhone X X Plus 64G 270 280បាទជាត្រូវ18លក់ឲ្យបងតមក505ដុល្លារទេបាទ505ត្រូវលើកទឹកចិត្តខ្លួនឯងកាលពេលខ្ញុំបាក់ទឹកចិត្តច្រើនណាបងប៉ុន្តែខ្ញុំតែងតែលួចលើកទឹកចិត្តខ្លួនឯងបន្តិចបន្តួចបាទនេះគឺលក់ឲ្យតែ293ទេ256កូនខ្នងបាទកូនខ្នង Note FE អត់មានទេបងអធិស្ឋានបាទ X លេខ13 64G បងប្រុសអាហ្នឹងតម្លៃវាធូរថ្លៃខ្ញុំប្រាប់បងមិនអញ្ចឹងបាទនឹង iPhone
7 plus របស់អានេះបើបងយកលក់ឲ្យតែ7 plus នេះបើយកលក់ឲ្យតែ320ទេទៅតិចតិចឯ7 90 ដុល្លារ set file 65អឺ set app iPhone set ទេបងឡាយមាញ់ញាប់ពេកមើលអត់ដល់បាទនេះមែនទេបងអានេះដេញខ្ញុំប្រាប់ហាញទូទួបាទ65នេះ iPhone 6 iPhone 6បង85វាដាក់សិចមកដាក់ក្នុងនឹងដៃចាប់ដល់កបាទលេខ64នេះ8 iPhone 8 Plus បងអាបងយកគិតឲ្យតែ400ដុល្លារទេបាទ400ដុល្លារជូន iPhone 8 Plus បងពណ៌សស្អាត400ដុល្លារ61នេះ85ដុល្លារទេបាទនៅតែ400វិយូទៅសើហ្មងមក XS បាទ XS 256លក់ឲ្យតែ670ទេបាទពណ៌ហ្នឹងពណ៌ស650ពណ៌ខ្មៅ640 256 XS បាទហ្នឹងអូព្រះអង្គឯងព្រះអង្គ iPhone iPhone 7បង7 7មកយកមួយទៀតដែរ iPhone 7ពណ៌ស183ណាបងណាត្រូវការយកបាន108បង63អឺនៅ City Mall បងអាងទឹកអូឡាំពិកខាងក្រោយកាហ្វេ Amazon បាទហើយនឹង39ចុយសុវណ្ណច្រើន39លក់ឲ្យបងតា300ជាងដុល្លារអឺ360ទេបងអានេះស្ទើរតិចតិចលក់360ជូនបាទតោះប៉ណ្ណឹងចុះបាទដាក់បាទមើលរៀបចំសក់ថ្មីស្អាតបាទអឺខ្ញុំបញ្ជាក់ជូនបន្តិចអឺសម្រាប់បងបងខ្ញុំនឹងមានការ live ពេលព្រឹកពេលព្រឹកមកព្រឹកទៀតអឺពេលរៀងថ្ងៃរសៀលបន្តិចម៉ោង2 10ម៉ោង1អញ្ចឹងបើបងអាពេលទៅនេះដូចជាម៉ោង2ម៉ោងសម្រាប់ម៉ោង2 10ដល់ម៉ោង1ឬក៏ម៉ោង10កន្លះអាចតែម៉ោង10កន្លះដល់ម៉ោង1បាទយកពេល1ម៉ោងកន្លះហ្នឹង live ជួយបងប្អូនពេលសម្រាប់ពេលបាយអញ្ចឹងពេលបងឲ្យទទួលទានអាហារឬក៏ពេលចេញលេងពេលសម្រាប់ម៉ោងថ្ងៃត្រង់ហ្នឹងបាទបើអាចបានចូលមើល live ផងបាទអញ្ចឹងបាទខ្ញុំបាទបាទមាញ់នៅទិញ smartphone មកអរគុណបងបងច្រើនមែនតើដែលបានជួយគ្រប់គ្រងតម្លាក់កាមេរ៉ាចុះក្រោមមកបាទខ្ញុំនឹងចាក់ចម្រៀងបណ្ដាហើយនឹងជួយនេះបណ្ដាបងណាជួយអាន comment បងបងបណ្ដាហើយបងណាត្រូវការ model អីប្រាប់មកបងអូននឹងជួយបាទឆ្លើយនៅ model នឹងផ្សេងជូនបងបាទអញ្ចឹងមានអីទេមានតែចម្រៀងដដែលដដែលស្ដាប់នឹងបាទថ្ងៃនេះអរគុណច្រើនសម្រាប់បងបងបានជួយជាវនឹងគ្រប់គ្រងបាទហើយជាពិសេសគឺបានជួយស្ដាប់បាទចម្រៀងជូនចុះបាទអរគុណច្រើនបងបងហើយបងណាងួយគេងចូលគេងចុះឬក៏ត្រូវការសំណួរផ្សេងផ្សេងអាចសួរបានខ្ញុំនឹងឆ្លើយជូនក៏បាទតែមកមកបាទបងឡាយថ្ងៃ16មែន X លេខ13យក1បងយក1ប្រហែល515បង
សាច់ផ្លោះ64សាច់អែផ្លោះ64ខ្មៅយកមួយចាំមើលរមើលសិនណាបងបាទនេះបងនូន9មកស្អាតណាស់ស្អាតមែនតើនូន9ណាកុំឲ្យម្លងឲ្យសោះតាមែបានសំរងតែអាយសូលាញ៉ាបាទខ្ញុំសូមមានប្រវត្តិណាបងត្រូវការអីមកខ្ញុំអានខមមិនជូនបាទជូនពរបងបងiPad មានហើយ idol អាប្រុសថៃនៅបៃវែងតំហាយគេបាត់អីហ្នឹងអាអេសអេមានបង88អេ9ផ្លឹសក៏មានដែរអេ9 210 220 108 Q7 បងអេអមានអេអខ្ញុំប្រាប់មិញ530អេ9 210 G6 78ដុល្លារអីគេតើទូស្នេហ៍ស្នេហ៍មិនដល់បងខំបាទអេដល់ 5G អត់បានយកមកទេបងអត់បានយកមកទេ143យកមួយនោះរត់កាត់លេខមួយ143មកអីអូខេអាបងសុផាយកឲ្យតាបងសុផាមានអីគេបានហើយនៅមានស្ញាស្ញាបាទអេសិច99ដុល្លារអេអេចអេសម៉ាក់64 720បងអេធូយកបងអត់អីទេដាក់ស៊ីមបាន230បង230ដាក់ស៊ីមបានបានទេយកទេតែតែពីខ្ញុំSamsung S7 ពីយកអស់ហើយអូនពេល8មាន G Pro 2អឺបានអត់បងចាំមើលជួយមើលឲ្យណា35អត់អីទេបងខុសត្រូវតិចតួចមិនមែនហាមបងមកឲ្យតស្លាយទៀតតស្លាយអត់ទេបងចឹងថាវាត្រូវតយើងតទៅបើមិនត្រូវកុំតដឹងអាអ្នកលក់លក់ដែរតទៅអីមកឲ្យជឿខ្ញុំបាទគេមិនប្រញាប់លុយណាបើគេប្រញាប់លុយគេមិនឈរលក់អញ្ចឹងទេតែរៀបដាក់ដែរទឹករៀបដាក់ចូលកេះយើងបាន9ក៏មាន11 Pro 11 Pro ខ្ញុំអត់មានទេបងអេ57មាន78អេ5G 45 47 A57 លក់ឲ្យតែ 75 ទេបងអាហ្វីហ្គែន HMX how much អូខេល្អអឺលីមីហូបាទសួរអញ្ចឹងល្អបងបាទបើអត់បានឆ្លើយបងដាក់អញ្ចឹងខ្ញុំជួយមើលឲ្យបងហ HM បង HMX លក់ឲ្យបង720និង750 143ដាក់ស៊ីម៉ានតែមួយទេបងអេ9 plus sim 128 មាន64បង iPhone ក្រុមហ៊ុនអាមេរិកខុសគ្នាត្រង់ណាដូចតែគ្នាទេអូនអើយក្រុមហ៊ុនខាសិតពេតែគេទិញដូចតែគ្នាទេអាហ្នឹងអេ13ហ្នឹងឡាយលឿនពេកមើលអត់ទាន់515បងពណ៌សអូ
ដូចតែគ្នាទេភេរីបាទផេនភេរីដូចតែគ្នាទេបងអេ7105មានអត់មានមក103ទំទោបាន103បងអត់ឆ្លើយខ្ញុំឃើញ300ចេះពិសិដ្ឋអេ95មានមកអានមកអានអានណា108អាន72មកបាន72អេអេ maximum 1បាន72ក៏បានដែរដល់ fighting ថ្មីអត់ថ្មីក៏មានមកទឹកក៏មានដែរអឺបងសុធារាបាទស្អែកតតមកខ្ញុំតិច8ផ្លើអាមេរិកសិតអេក៏មានសិតអេក៏មានដែរបងវីសាមានមក135 A5 A5 2017អត់មានទេស្អែកបងណាស្អែកបានបានយកមកដាក់ឡាយមើលចូលឡើងអើយគួរចាំណាស់ទីទេបងដឹងដល់ហើយដឹងហើយដឹងហើយបាទបាននេះព្រោះពេញនិយមពីសំណាក់បាទទៅតបយុវវ័យច្រើនអញ្ចឹងខ្ញុំចេះយកចាក់មកស្ដាប់ផងសានលំហែខួរបាទបងប្អូនអើយហត់ណាស់ស្រែកមួយថ្ងៃ3-4ម៉ោងបាទតិចលើយកការ៉េត A1 បងប្រុសមករយប្រមាណអត់អត់បានទេអើកំណាត់ស្នែអីយ៉ាកំណាត់ស្នែនេះដូចជាកំណាត់ស្នែនេះដូចលោកគាត់បាទមិនតិចប្រកាសរើបុគ្គលិកហើយបាទពីស្អែកទៅរាល់ লাই ផ្សេងផ្សេងមកខ្ញុំនឹងLINE បាទ LINE បណ្ដាហើយបង្ហាញយើងខ្ញុំមានកុំព្យូទ័រមួយទៀតសម្រាប់ចូល check មើលអ្នកដែលមើលទៅគេហៅថាចាប់អារម្មណ៍និងសូមគាត់យកធ្វើបុគ្គលិកនូន8ស្អាតមួយប្រុសបុណាបាទស្អាតតែម្ដងមកណាបាទស្អាតអូអានេះចូលបត់ខ្ញុំច្រៀងមកបត់ឲ្យបងប្អូនស្ដាប់លេងចុះបាទមុនគេងច្រៀងស្ដាប់កុំជេរម៉ែអើយម៉ែទៅជួយអ្នកជេរបងអើយខ្ញុំទៅបាទដល់ផ្លូវមកតាក់កូរ៉េមានអត់720ប្រអប់75បាទ A317 A36 53អូនហើយបងធ្លាប់និយាយប្រាំអូនជាច្រើនដងយ៉ារឿងអូនចំពោះបងរឿងគេនឹងនួនលងជារឿងផ្សេងអត់ចប់ពេកមើលបងឡាយធូរអារម្មណ៍ដែរអេមកដល់យាធីអឺរត់ពីងសំដីនាងដែលនៅថ្មីនឹងមានចិត្តបាទចៃសវណ្ណអរគុណចៃជួយជឿបាទបងនេះផ្ញើជូនបាទរិទ្ធផងហើយនឹង191 view នឹងបងៗដែលកំពុងតែគេងសម្រាប់
នៅបាទគេហាក់ថាឬក៏នៅកន្លែងធ្វើការផងបាទតោះ let's go នៅដឹងខ្លួនថាយើងមកក្រោយគេរឿងបងនឹងមានមេនីយាយវៃមិនសានចានគេចង់ទៅគ្នាវិញទុកទងចោលក៏បានសូមតែម្យ៉ាងឲ្យអូនបានរួននៅបែបប្រានស្រីដល់វេលារូបបងមិនដើរចេញដួងចិននៅស្រឡាញ់តែកិនចុះចាញ់លូគេមិនឲ្យអូនពីបាងចិនទួងរលំទៅរកគេទួងបារំមានមេមងសូមជូនពរស្នួនជូនពររូបអូនបានសុងនឹងគេអូនអូបោ F9 អត់មានទេអូនមានតែ A3 F up 115នំ8ពណ៌ខ្មៅមានបង103ជេ7 78 103 103សិច plus 85 iPhone touch 85 A8 85 80 A7 110 120 How old are you? 30ជាងបង34 3ខ្ញុំកាត84ឥឡូវ2014 35បាទខ្ញុំសួរយូរហើយបង A6 plus អស់នៅ A6 plus លោកអាចតែ115ទេបងប្រុសបាយនៅថៃចន័យឆ្លងថ្នមថ្ងៃមួយជីវិនក៏ប៉ុន្តែខាប៉ិននៅក្នុងចិនទីត្រៀមខ្លួននៅដឹងខ្លួនថាយើងមកក្រោយគេរឿងបាទចៃណាបានហើយណាបាទបងហេងក៏បានដែរបានដែរចាំបងសើចទៅគ្នាវិញដងបងចោលក៏បានសូមតែម្យ៉ាងឲ្យអូនបានរួមនៅក្រោមខាងស្រីដល់វេលារូបបងមិនដើរចេញដួងចិននៅតែស្រាញ់ក៏ចាញ់រូគេមិនឲ្យអូនពីងបាងចិនគួងត្រលំទៅរកគេទួងបារំមានមេបងសូមជូនពរស្នួនណាបងស្ដាងអូលើខ្ញុំបានអត់បានកំណាប់អូនចង់វិញគ្នាក៏បងមិនខ្វល់អ្វីដែរអូនយល់គឺស្រឡាញ់ស្រីពីងសំដីនាងដែរមកថ្មីគឺគ្មានសិនបងធ្វើមើលថែមើលថែចន័យខ្លាំងក្នុងថ្លៃមួយជីវិនក៏ប៉ុន្តែណាប៉ិននៅក្នុងចិនគឺត្រៀមខ្លួន
នឹងក្រាំងខ្លួនថាយើងមកក្រោយគេរឿងបងនឹងមានមេនិយាយໄວទាំងដល់ចន់បងសឹងទៅគ្នាវិញរងបងចោលក៏បានសូមតែមយ៉ាងឲ្យអូនបានលួននៅក្បែរស្រានស្រីដល់វេលារូបបងមិនដើរចេញដួងចិត្តនៅស្រាលាញ់តើចង់ចោះចាញ់លូគេមិនឲ្យអូនពីងបានចិត្តទួងក៏ឡំទៅរកគេកុំបារម្ភមានមេបងសូមជូនពរស្នួនជូនពររូបអូនបានសងនឹងគេបាទយត់ណៃអរគុណច្រើនបងបាទបងខ្ញុំទៅទិញដល់ហាងមានកដោអត់មានកដោបងបងបត់ចំណងជើងមេឃខ្មៅមួយបាត់បាទអរគុណច្រើនបងណាអរគុណច្រើនបងបាយបាយតោះជម្រាបលាគាត់ណៃ